សូមស្វាគមន៍ទាំងអស់គ្នាមកកាន់ Tournament Team vs Team សប្តាហ៍ទី មួយ 1អញ្ចឹងសប្តាហ៍ទី1របស់យើងគឺមាន team ចំនួនបាទ4 team ហ្នឹងហើយ4 team ទី1ដែលត្រូវប្រកួតដែលថាគូទី1ហ៎ bro គូទី1ត្រូវប្រកួតហ្នឹងគឺ Infinix ប៉ះជាមួយនឹង Lost V1 ហើយជាមួយនឹងគូទី2របស់យើងគឺ XBD ប៉ះជាមួយនឹង AT1 បាទអញ្ចឹងចាំមើលទាំងអស់គ្នាថាសប្តាហ៍ទី1 team មួយណាដែលជាអ្នកឈ្នះឡើងមកកាន់វគ្គ semi final OK អញ្ចឹងអ្នកវគ្គ semi final នេះគឺបានន័យថា4 team ហ្នឹងគឺមានតែម្នាក់ទេដែលអាចឡើងមកកាន់វគ្គ semi final ហ្នឹងបាន OK ហ្នឹងហើយ Lost V1 Infinix tournament start នៅ តាទេតាទេ តោះ let's go OK អញ្ចឹងគ្នាយើងអាចមើលនាទីនៅខាងលើបានហើយគ្នាយើងអ្នកមើល live អាចចាក់លេងលេងបានបាទចាក់នៅក្នុងការ live នឹងបានយើងបាទ vote លេងបានបាទឥឡូវនេះបាទខាងខៀវបាទខាង Infinix ជាការបោះពួយសម្ដៅមកខាង Lost V1 ភ្លាមភ្លាមតែម្ដងបាទមកមុខបេះគេតែម្ដងហ្នឹងហើយយើដូចធំកាចដល់ហើយនេះដូចធំកាចដល់ Infinix គុំគ្នា ដូចធំដូចធំគុំគ្នាតាំងពីជាតិណាមកអញ្ចឹងនេះអត់ទេគូបដិបៈប៉ះគ្នាច្រើនណាស់នៅវគ្គ offline គ្នាយើងបាទឥឡូវនេះគឺមកប៉ះគ្នានៅវគ្គonline ទៀត week 1ទៀតឥឡូវមានការវាយគ្នាពងប៉ាំងទៅមកអត់មានការ kill ទៅលើសមាជិកណាម្នាក់ណាទេគ្នាយើងគឺកំពុងតែគេហៅថា warm up ណាគេទីមួយគេហោះទៅហោះមកសិនគេតេះដៃសិន spear នឹង work អត់អី spear នឹង work អត់ elytra នឹង work អត់មេនឹង work អត់ឥឡូវដកថយវិញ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 អត់អីទេអត់អីទេអត់បញ្ហាអីទេអូមកមកអូកណាត់កណាត់នេះវាយកដាលវិញបាទជាស្រ័យនេះយើងអ្នកក្នុង live អាចនឹងពិបាកមើលបន្តិចណោះដោយសារពួកគាត់មាន spear ហើយដាស់ទៅដាស់មកអាចនឹងគ្នាយើងពិបាកមើលតិចយើងវិលមុខតិចខ្ញុំក៏វិលមុខដែរនេះយើងបានតែទ្រាប់មើលទេទ្រាប់មើលទេអាដបងអញ្ចឹងអត់ទាន់ល្អមើលតែពេលសូត្រដេញល្អមើលណាពេលសូត្រដេញ ហ្នឹងហើយហ្នឹងហើយ បាទពេល ដេញសទូចហ្នឹង ពេលសោះទូចហ្នឹងនឹងពេលសោះទូចហ្នឹងគឺសបាយសបាយប៉ះគ្នាបាទកន្លែងចំដូចមិនមែនតេះ bro ដូចចាប់ដើមក្តៅកគុកទៅនេះដូចដេញរកគ្នានេះនៅដបងចេះគឺមិនសូវមានបញ្ហាច្រើនទេដោយសារអីពួកគាត់សល់ totem ច្រើនសល់ potion ច្រើនសល់ item ច្រើនណោះគាត់អាចទប់គ្នាទៅវិញទៅមកបានមិនសូវជាបញ្ហាភ្លាមភ្លាមទេព្រោះអ្នកដែលជួបគ្នានៅវគ្គនេះគឺសិតតែគីឡូសាហាវដូចគ្នាឯងមិនអញ្ចឹងហ៎តែមានគីឡូអត់ទេណាគឺហ្នឹងហើយសិតគីឡូសាហាវដូចគ្នាមកប៉ះគ្នានៅវគ្គ week 1នេះហ៎ហើយយ៉ាងបងប្អូនយើងអ្នកក្នុង live គឺអាចចាក់លេងលេងបានអូ bro X0 ដាក់នេះខ្ញុំអត់ត pin នេះនេះ ខ្ញុំអត់តបានដាក់ bro ណាអត់តនេះតែនេះកើតនេះយើងមើលឃើញ vote នៅមើលឃើញ vote នៅមើលឃើញនៅទៅហ៎ OK តោះយើងមើលការប្រកួតបន្តទៀតនឹងយើងបាទឥឡូវនេះគឺជានាទីទី2ហើយបាទនាទីទី2ហើយហើយមានការវាយគ្នាពងប៉ាំងនៅឡើយទេមិនទាន់មានការដាច់សមាជិកទៅលើ team ណាម្នាក់ទេនេះយើងបាទអត់តែជាមួយនេះ Infinite ចន្លោះ V1 នេះខ្ញុំមិនទាន់ថាទឹកដៃគាត់ស្មើគ្នាឬមួយក៏អត់ទេនេះយើងអូមើលទៅមិនទាន់ក្តៅសាច់នៅឡើយនេះយើងបាទមិនទាន់ដឹងថាមួយណាខ្លាំងជាងខាងណាទេតែ bro 0អាចសម្គាល់ឃើញមួយណាខ្លាំងជាងមួយណានៅ bro ខ្ញុំមើលទៅដូចស្មើគ្នានេះ ឃើញមើលទៅដូចគេពងស្ទង់ទឹកដៃគ្នាឡើយ អឺត្រូវព្រោះចូលភ្លាមៗយើងស្ទង់សិនណាមិនតបុកខ្លាំងទេ ហ្នឹង ព្រោះ team មួយមួយគឺមាន team មួយមួយមានយុទ្ធសាស្ត្ររៀងខ្លួនមិនចឹងហ៎ ហ្នឹង ហ្នឹងហើយយុទ្ធសាស្ត្ររៀងរៀងខ្លួន team នីមួយៗយុទ្ធសាស្ត្ររៀងរៀងខ្លួន ពងមួយ អូអូបាទផប់បាត់ផប់បាត់អូកន្លែងនេះចែកឡុកលៃផប់មកថោធំបាត់ហើយផប់មកថោធំបាត់ហើយចែកឡុកលៃចែកឡុកលៃដកថយមួយដកថយដកថយដកថយមកពីលើឡុកឡុកលៃផប់ពីទៅធំបាត់ហើយពីទៅធំបាត់ហើយ បីទៅធ្វើ ពីពីបីទៅធំបាត់អូ ប្រៃ ប្រៃសអូហូយប្រៃសទទួលបានមួយខៀភ្លាមភ្លាមទៅលើចែកឡុកលៃបាទចែកឡុកលៃបាទចូលរួមសោកស្ដាយបាត់ទៅហើយទៅលើចែកឡុកលៃចែកឡុកលៃគឺខាង Infinix ណាចែកឡុកលៃបាទអញ្ចឹង Infinix អេមិនមែន Infinix ទេ Lost ខាង Lost ខាង Lost បាទអូ Lost ដាច់សមាជិកអស់ម្នាក់ហើយ Lost ដាច់សមាជិកអស់ម្នាក់បាទទៅហើយ4 vs 5ចាំមើល4ធ្វើ5ឬមួយក៏5ធ្វើ4ហីយ៉ាមើល4ធ្វើ5ឬ5ធ្វើ4ចាំមើលទាំងអស់គ្នាចំក្រុមឆែបមិញចែកឡុកលៃមិញមិនគួរថាមានបញ្ហាភ្លាមភ្លាមអញ្ចឹងណាអូលឿនពេកមិញគេឡុកគាត់មែន ទូនទូនពេកទូនទូនពេកមកផប់ផ្លឹបឲ្យដាក់មួយទៀតទៅបណ្ដោយ អត់បណ្ដោយអឺដកអីដកអីដកអីដាច់សមាជិកអស់ម្នាក់ដកសិនដកសិនដកសិនអឺមានការប្រកួតគឺពួកគាត់ប្រកួតនៅ Discord អញ្ចឹងអាចនឹងមាន coach របស់ពួកគាត់ឬមួយក៏មាន leader team អីចឹងទៅព្រោះ team ខ្លះមាន leader team team ខ្លះគាត់មាន coach គាត់ហ្នឹងហើយមិនដែរអឺលឺលហៀងមកថាដូចជាមេតាមានកូន team មានកូនសិស្សអីដែរអញ្ចឹងណា។ តែ team ណា team ណីអត់ដឹងទេនេះចាំមើលសិនយើងចាំអត់មើលសិនព្រោះដូចជាមាន team កូន team មេតាចូលដែរមិនមែនកូន team គាត់ទេរបៀបថាគាត់ជាគ្រូបង្វឹកសម្រាប់ team ហ្នឹងអញ្ចឹងណាហ្នឹងហើយហើយតែកូន team ក៏បានហើយតែកូនសិស្សក៏បានហ្នឹងហើយបាទឥឡូវ loss បាទត្រៀមអីវ៉ាន់ហើយចេញទៅវិញហីចេញទៅវិញហីចេញទៅវិញហីទៅមកខឹងអើយដាច់សមាជិកអស់ម្នាក់ខឹងណា យរុយហ្នឹង bro។ ជុំយ៉ាក់ដូចរុយមែនទេជុំយ៉ាអូហោះពេញមេឃហោះពេញមេឃចូលហើយគេសប្បាយចិត្តដែរ bro ដាច់សមាជិកអស់ម្នាក់ភ្លាមភ្លាមអូ loss បុកពេកបុកបុកមកបែគេរៀងទឹកដីគេរៀងចាញ់អរិយដីគេ bro។ យើងជ្រៅពេក។ អឺជ្រៅពេកជ្រៅពេកលុកជ្រៅពេកលុកជ្រៅពេកទៅវារៀងនេះហើយវារិចចាញ់គេហើយចាញ់ព្រៀបអឺចាញ់ព្រៀប។ ចាញ់ព្រៀបខាង អីយ៉ាអូយ៉ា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 ហប់ទៅធ្វើមួយអីហប់ទៅធ្វើមួយអីពីណាគេនេះឈ្មោះអីគេនេះពាក់មកកត់នេះហប់ទៅធ្វើមកមួយអីខ្ញុំមើលឈ្មោះគាត់សឹងមិនតយើងព្រីននេះព្រីនយ៉ាងមែនប្រៃស ព្រៃសមកគាត់ព្រៃសមកគាត់ព្រៃ ប្រៃស OK ប្រៃសបាទដាច់មិញទុកទៅធ្វើមកមួយអីអីយ៉ាភ្លាមភ្លាមកន្លែងនេះផប់មួយទៀតអីរបយកផប់មួយទៀតអី blue tier blue tier នេះមានបញ្ហាទេដកថយមួយសិន OK ដកថយ អនអី អីយ៉ាដកអីខាងខៀវគេដកដករៀងលឿនណា bro ខាងខៀវខាងខៀវនេះដកលឿនណា។ គេមកផ្ទះគេស្គាល់កន្លែងច្បាស់។ គេស្គាល់ map ច្បាស់ចឹងណា។ ហ្នឹងហ្នឹងហ្នឹង។ ខ្ញុំចេះ destroy ចឹងនេះយើងណាគឺខ្ញុំមើលសឹងមិនទាន់ទេយើងបាទនិយាយទៅខ្ញុំមើលតែពីណាគេផប់ទៅធំទេពីណាគេរៀងមានបញ្ហាទេគឺមើលតែម្ដង OK ខាងនោះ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 យ៉ាងម៉េចយ៉ាងម៉េចហ៎ secret អត់អីទេអត់មានបញ្ហាវិញមកដល់មានដូចជាមិនទាន់ដូចក្តៅទៀតទេ bro នេះវាយវាយដកវាយដកគាត់ ហ្នឹងវាយដក គាត់ វាយដក ស្ទាបគាត់ដូចស្ទាបស្ទង់គ្នាវាយដកវាយដកអាអូអស់ពីវាយមេទៅវាយដាវគ្នាបណ្ដោយចំ bro មួយថ្ងៃខ្ញុំដូចជាអត់ទាន់ឃើញតបព្រួញពីណាគេកាន់ព្រួញតបព្រួញណាឃើញនៅ ព្រួញដូចជាមិនទាន់ឃើញ bro។ ដូចមិនទាន់ឃើញពីណាគេកាន់ស្នាបាញ់ទេនេះយើងព្រោះការប្រកួតចេះគឺពួកគាត់ត្រូវតែមានដៃព្រួញដៃអីដែរដើម្បីបងក្រាបទៅកាន់មេអញ្ចឹងណាហ្នឹងហើយព្រោះមេគឺពេលដែល slow falling រៀងពិបាកលេងតិចអញ្ចឹងហើយយើងពិបាកដំគេវាហោះយឺតពេកណាឥឡូវហក់ទៅហក់មកនេះយើងបាទការប្រកួតមេគឺគ្នាយើងពិបាកមើលតិចបាទសំបីតែខ្ញុំក៏ពិបាកមើលដែរមិនមែនតែគ្នាយើងអ្នកមើល live ពិបាកទេខ្ញុំក៏ពិបាកមើលដែរមិនតែមិនទាន់ក្តៅសាច់ទេតិចទៀតសូន ដក ដកឯង ដកដក ចុះអេដូចអេដកប៉ុន្តែដូច Infinite បុកមកវិញអេយ៉ា Infinite កន្លែងនេះបុកចូលវិញគេវិញអីយ៉ាអីយ៉ាបុកចូលវិញអីយ៉ាអូហូអូបារ៉ាចូលបេះគេហ្នឹងភាកច្រើនរឿងចាញ់រយៈដីគេតិចណារៀងចាញ់អឺអឺអឺយ៉ាយ៉ាយ៉ាមានការឌឺដងបាទមានការកំទេចហប់ឌឺដងបិទជាមួយនឹងប្លុកអត់ឲ្យចេញយ៉ាងម៉េច ស៊ីឌៀន Obsidian បិទ Obsidian អត់ឲ្យចេញគេណាខាងឡោះគេថាអត់បញ្ហាបិទបិទទេនៅក្នុងបេះបាទអត់បញ្ហាអត់ខ្វល់បិទបិទទេក្នុងបេះអឺបើខ្លាំងចូលមកគេថាឡោះបើខ្លាំងចូលមកអីយ៉ាបើខ្លាំងចូលមកបាទឥឡូវចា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 ឡោះចង់លេងចន្ទសាអីដែរគ្នាយើងបាទឡើងតាមពពុះទឹកទៅខាងលើបាទអីអីយ៉ាអីយ៉ាខ្ញុំដូចមិនចង់មើលយុទ្ធសាស្ត្រគេពេកនេះខ្លាចបែកធ្លាយបាទឥឡូវយើងសុំទៅមើលខាងនោះសិនព្រោះកំទាត់អាខ្លាចខាងខៀវលេងខូចគេម៉ាក់ឡាយើងណាហ្នឹងហើយបាទឥឡូវសមាជិកខាងទី2គឺដករៀងខ្លួនបាទបងប្អូនដករៀងខ្លួនហើយយ៉ាមានការ fix ទឹកមួយសិនបាទប្រៃសទៅការ fix អាមមួយសិនបាទខាងខៀវគេថាដកមក fix អាមឥឡូវមាន item មានអីនៅក្នុងបាទនៅក្នុង base ក្នុងអីគាត់កំពុងតែត្រៀមខ្លួនអីតិចទៀតតិចទៀត item ហ្នឹងគឺដឹងតែលេងបានយកហើយត្រៀមខ្លួនយកចេញពី base ហើយ តែ item អ្នកចង់យកយកឲ្យហើយតិចទៀតសូនមកគឺលេបតបាក់ base ទាំងពីរតែម្ដងអញ្ចឹងបានន័យថាពួកគាត់នៅ team ទាំងពីរនេះគឺគាត់លេងបានលេងនៅក្នុង base ហើយអញ្ចឹងបើសិនជាអាចបាទចង់លេងនៅក្នុង base គឺលេងពីបាទ early game ទៅបើថាដល់ mid game ហើយដល់ late game ហើយគឺចូល base លេងកើតហើយដោយសារតែ zone របស់យើងគឺចាប់ផ្ដើមដេញតបាក់ស៊ីអញ្ចឹងណាហ្នឹងហើយ។ ទីទៀតកាន់តែក្តៅកគុកហើយឥឡូវយើងតេស្តតេស្តនេះសិនដកដកសិន។ ហ្នឹងហើយដកដកសិនហើយសមាជិកខាង team បាទ Infinix សល់សមាជិក5នាក់បាទសូមបញ្ជាក់អ្នកមកក្រោយៗបាទអត់ដឹងបាទ Infinix គឺសល់សមាជិក5នាក់ពេញបាទចំណែកឯ Lost របស់យើងគឺដាច់សមាជិកអស់ម្នាក់បាត់ហើយនេះយើងបាទ។ ដាច់ចេកលុកលៃហី។ ហ្នឹងហើយដាច់ចែកលុកលៃបាទដាច់ចែកបាត់ហើយចែក ចេក បាទ ទួនទួនពេកម៉េះភឹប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  ហ្នឹងហើយប៉ុន្តែមិនគួរលឿនដល់ថ្នាក់ហ្នឹងឯងជឿហ៎ខ្ញុំគិតថាមិនគួរលឿនដល់ថ្នាក់ហ្នឹងទេព្រោះ early គាត់ប្រញាប់ទៅចោល team គាត់ពេក។ ប៉ុន្តែមិនជាបញ្ហាទេ4 5អញនិយាយគ្នាចេញប៉ុន្តែបើថា3 5រៀងពិបាកតិចឯងហើយបើ2 5កាន់តែពិបាកនិយាយគ្នាទៀតហើយបើថា1 5វិញដោះកៅអៅគេហើយបើថា1 5ដោះកៅអៅគេហើយហ្នឹងហើយតែម្សិលមិញប្រកួត offline stage ណា offline stage គ្នាយើងបាទដូចជាមានសមាជិកណាម្នាក់ដូចសល់1 5មកពេលហ្នឹងគាត់ដោះកៅអៅគេបានឃើញទេរយស្រង លេងជាប់ហើយ ប៉ុន្តែគ្នាយើងអត់បានមើលទេព្រោះ file ក្រៅ live ខ្ញុំបានមើលគឺសល់ម្នាក់ឯងដោះកៅអៅគេហ្មងហ្នឹងហើយបកគលអីគេហ្មងបាទឥឡូវ team ទាំងពីរមិញគាត់ដកគ្នាគឺបានន័យថាគាត់ដកកម្លៀតពីគ្នាបន្តិចដើម្បីដកដង្ហើមនិងត្រៀមខ្លួនចូលបេះរៀងរៀងខ្លួនឥឡូវនេះគាត់យ៉ា Infinite ធ្វើអីហ្នឹង Infinite បាទ Infinite ហើយនេះបាទ Infinite បានចេញពី base វិញហើយប៉ុន្តែចេញនេះគឺសល់ឃើញតែសមាជិក3នាក់ទេបាត់អស់2នាក់ទៀតអត់ដឹងថា2នាក់ទៀតកំពុងតែរៀបកម្រងកាយទេក៏យើងអត់ដឹងដែរនេះយើងបាទចាំមើលទាំងអស់នេះយុទ្ធសាស្ត្ររបស់គាត់លេងព្រោះយុទ្ធសាស្ត្រម្សិលមិញគឺល្អល្អមើលហ្មងតែនៅឡើយថ្ងៃនេះចាំមើលគាត់បាននាំអីឲ្យបងប្អូនក្នុង live មើលព្រោះយុទ្ធសាស្ត្រ team នីមួយៗគឺគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនមកលើទៅការម៉ាញ់ហី ចូលដីទៀត មានអារម្មណ៍មានការ ចូលដីទៀត អរិយខ្ញុំមានអារម្មណ៍ថាដូចមិនមែនគាត់ចង់ចូលដីព្រោះដូចមានអារម្មណ៍ថាគាត់ចង់រៀបកម្រងកាយមួយនេះ គាត់ចង់រៀបយុទ្ធសាស្ត្រអីមួយមិន ឥឡូវយើងក្លែកទៅកាន់លោះវិញតោះយើងក្លែកទៅកាន់លោះវិញ ធ្វើអីមើល បាទលោះសល់សមាជិក4នាក់លោះទៅណាហើយលោះចំលោះដូចអូលោពួនសំងំអាត្មានៅក្នុង base ហ្នឹងតែម្ដងនេះយើងមកអត់ចេញបណ្ដោយអីយ៉ាកដុំឆែប zone មកបណ្ដោយចង់ភ្ញាក់មិញ zone មកនេះ zone មកហើយ zone មកហើយ ដែរ zone មកហើយ zone មកប្រើហើយបាទហើយទៅការលេបតបាក់ base ទាំងមូលអត់នេះយើងមកចាំមើលទាំងអស់គ្នាណាហៅថាទុកពាក់កណ្ដាល base ឲ្យលេងសិនអញ្ចឹងណាហ្នឹងហើយចាំមើលចាក់ស្ដែងអត់ដឹងដែរបាទ zone មកបាទដល់វគ្គស៊ីក្តៅសាច់ហីបាទព្រោះនាទីទី10គឺចាប់ដើម zone ដេញណានេះយើងនាទីទី10អញ្ចឹងហ៎ bro អី bro ទីទី10គឺ zone ដេញហី ហ្នឹងនាទីទី10 ហ្នឹងហើយ10និយាយទៅគឺនាទីទី10ជាងហ្នឹងគឺចាប់ដើម zone ចាប់ដើមដេញហីបាទឥឡូវនេះគឺនាទីគឺនាទីទី11ហើយបងប្អូននឹង live គឺអាចមើលបាននាទីទី11ហើយហ្នឹងវ៉ូ ព្រោះទៅដើរទៅសន្សំសន្សំតិចតិច សំសំតិចតិចហ្នឹងហើយប្រជាស្រ័យបងប្អូនយើងអ្នកមកក្រោយៗអត់តការចុច like ទៅលើការ live កុំភ្លេចចុច like ទាំងអស់គ្នា OK ដើម្បីឲ្យបងប្អូនយើងអ្នកមកក្រោយៗគឺគាត់បានមើលដែរព្រោះខ្ញុំខាន live យូរចឹងទៅអា channel របស់ខ្ញុំវាមិនសូវរីកខ្លាំងនេះមុនទេដល់ខ្ញុំ live ជាប់មកវិញបានវារីកមកវិញអញ្ចឹងបើថាបងប្អូនយើងចូលចិត្តមើលទៅលើការប្រកួតឬមួយក៏ចូលចិត្ត Minecraft គឺយើងអាចធ្វើការ like ទៅលើការ live នេះម្នាក់មួយហ្នឹងហើយទុកជាអនុស្សាវរីយ៍ទុកជាអនុស្សាវម៉ៅហ្នឹងហើយឥឡូវយើងក្លែកមកកាន់ loss អីយ៉ាអូចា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 អីចាអីចាអីចា ដូចជាយុទ្ធសាស្ត្រសន្សំមិញ ចាចាំមើល X 0ខ្ញុំបើក share នៅក្នុងនេះដែរបែរស្រួលមើល screen ខ្ញុំជាងហី OK OK ហ្នឹងហើយតោះមកនេះយើងបើសិនជាគ្នាយើងមើល live អត់ច្បាស់អីជួយ comment ប្រាប់ខ្ញុំវិញណាហ្នឹងហើយបាទសមាជិកខាង Lost 4នាក់នេះគឺលេងក្នុងដីទាំងអស់ហ្មងបាទចំណែកឲ្យខាង Infinite ខាងលើវិញយ៉ាអីយ៉ាគេកំពុងធ្វើអីគេនេះហើយពួកគាត់ដឹងជឿពួកគាត់ដឹងហើយពួកគាត់ដឹង ពងយុទ្ធសាស្ត្ររៀងខ្លួន ណែយុទ្ធសាស្ត្ររៀងខ្លួនបាទមួយខាងលើមួយខាងក្រោមមួយខាងលើមួយខាងក្រោមចំយ៉ា ខ្ញុំដូចមានអារម្មណ៍ថាអេចាវងចិត្តក្តាប់មិនទេមួយលើមួយក្រោមនេះ បាទអាយុទ្ធសាស្ត្រលើក្រោមលើក្រោមលើក្រោមហ្នឹងគឺទាយមិនត្រូវហ្មងគ្នាយើងបាទមិនដឹងថា team ណាឈ្នះ team ណាចាញ់ហើយបើពិបាកទាយអត់ទេមិនប្រកាសថាក្រោមចាញ់ក៏មិនប្រកាសថាលើចាញ់ហ្នឹងហើយយើងចាំមើលទាំងអស់គ្នាអូអូ bro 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 តារៀងខ្លួន ខ្ញុំមានអារម្មណ៍ថាពួកគាត់បៀលរូងក្រោមដីសម្រាប់ពួកគាត់រត់ពេលក្រោយខ្ញុំមានអារម្មណ៍ចឹងអូយ៉ាឡើងមកជួបគ្នាអីយ៉ាឡើងមកជួបគ្នាទៅនេះជួបគ្នាទៅនេះជួបគ្នាទៅនេះត្រៀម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 ជួបគ្នាទៅនេះអីយ៉ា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 គប់តាក់មួយយ៉ាគប់តាក់មួយគប់តាក់មួយគប់តាក់មួយចូលជុំគ្នាគប់តាក់មួយទៀតជុំគ្នាអូយ៉ាដកវិញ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 អីយ៉ាអីយ៉ាបាទមានអាយ៉ាមានការចាក់ទឹកមកមានការបហូរទឹកមួយបិទរុននេះយ៉ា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 អីយ៉ាយុទ្ធសាស្ត្រអីចេះយុទ្ធសាស្ត្រអីចេះបាទទឹកនាទីទី14នេះយើងមកចាប់ដើមចេញយុទ្ធសាស្ត្រមកហើយនៅគណៈពេលដែល zone គឺទឹកតែ zone ទី1ទេបើ zone លេបតបាក់បេះនៅភ្លេចមើលនេះយើងមកលេបតបាក់បេះនៅអូលេបបាត់ហើយយើងមកលេបបាត់ហើយ បានទេបេះហ្នឹង លេបបាត់ហើយបាទចូលបេះឡើងកើតទេទាំងសងខាងគ្នាមកមានការស៊ីសនុកបេះខាងណាទេគឺទាំងសងខាងបាទសូមបញ្ជាក់ថាទាំងសងខាងគឺចូលបេះកើតទេគ្នាគឺដាច់បេះបាត់ហើយយ៉ាលើខាងនេះមិនអីមិនអីខាងនេះមានអត់តន់ឡើងទេអត់តន់ឡើងទេអឺខាងលើក៏មិនចុះខាងក្រោមក៏មិនឡើងហេស៊ីសងលើ zone ជាមួយ zone ដេញមកពីណាគេចាត់ការមិនទៀតយើងចាំមើលទាំងអស់គ្នាប៉ិនម្សិលមិញអាគូម្សិលមិញល្អមើលនេះយើងគូម្សិលមិញល្អមើលអ្នកគ្នាយើង។ Bro Exro អ្នក ឧបមាមិញ អ្នកនៅក្នុង Discord អ្នក មើល ហ្នឹងហើយអ្នកដឹងបាត់ដឹងតែកុំយើងកុំនិយាយ spoil ចាំដល់គូហ្នឹងចាំមើលដល់គូហ្នឹងគឺយើងចាំមើលទឹកដៃចាំមើលតិចនិចចាំមើលយុទ្ធសាស្ត្រនៃការលេងរបស់ team គាត់យើងក៏តអាចនិយាយយើង spoil អ្នកមើល live អស់គាត់មើលអាចនឹងលេងសូវល្អមើលចាំមើលយុទ្ធសាស្ត្រព្រោះ team មួយមួយគឺមានយុទ្ធសាស្ត្ររៀងរៀងខ្លួនប្លែកប្លែកតែម្ដងនេះយើងមកនៅការប្រកួតអញ្ចឹងនេះយើងមិនសំខាន់រង្វាន់ទេបងប្អូនយើងរង្វាន់ខ្ញុំអត់តបាននិយាយរង្វាន់នេះគឺយើងដឹងនេះបាទរង្វាន់មិនសំខាន់ព្រោះវាអត់សំខាន់ព្រោះសំខាន់ជាងគេគឺយើងបានប្រកួតដឹងទឹកដៃគ្នា ហើយតិចទៀតខ្ញុំជឿថាវិស័យ Minecraft ប្រកួតនេះគឺអាចនឹងរីកដុះដាលទៅមុខខ្លាំងមែនទែនអញ្ចឹងត្រៀមមកហើយណាអ្នកចង់ train ទឹកដៃចូល e-sport ទេត្រៀមហើយយ៉ា តែហើយហើយត្រៀម Trend ខ្លួន train ហើយហើយនេះយើងមកគីឡូ Master Club មានឱកាសបើក tournament ធំប៉ុណ្ណានៃអញ្ចឹងយើងមើលមិនឃើញអញ្ចឹងហើយបាទហ៊ានសន្យាទុកមុនណា យើងខំ ខ្ញុំ រាប់ឆ្នាំហ៎ យ៉ាត្រូវឲ្យខ្ញុំថាខាង Master Club អត់សន្យាទុកមុនទេថាចាំបងប្អូនចាំមើលទាំងអស់គ្នាថាពួកខ្ញុំនឹងមាននាំអ្វីថ្មីជូន player Minecraft ស្រុកខ្មែរព្រោះពួកខ្ញុំធ្វើគឺចេញពីក្តីស្រឡាញ់បងប្អូនបាទខ្ញុំធ្វើ server ធ្វើអីគឺចេញពីក្តីស្រឡាញ់មិនមែនធ្វើដើម្បីលុយទេនិយាយមួយម៉ាត់ប៉ុណ្ណឹងប្រយព្រោះ ស្រួលនេះធ្វើការដើរទៅទេ bro បាទបាទសូនសូនចាប់ដើមដេញដេញទៀតអីអូសូនទី2អីបាទសូនទី2អីចាប់ដើមទៅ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 បងប្អូនយើងទៅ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 អីទៅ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 អីទីលានរបស់យើងបាទអីយ៉ាអ្នកនៅខាងលើក៏មិនឡើងអេមិនចុះអ្នកនៅខាងក្រោមក៏មិនឡើងអឺឥឡូវយ៉ាងម៉េចវិញយ៉ាងម៉េចវិញអីយ៉ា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 ដេញមកទៀតអីដេញមកទៀតអីសូនដេញមកទៀតអី យុទ្ធសាស្ត្រនេះគេហៅថាយុទ្ធសាស្ត្រ late game fight all ងំងំដល់0ប្រាប់ប៉ិនមានដៃចាំបាច់គ្នា Late game fight all late game fight all បាទជាមួយយុទ្ធសាស្ត្រ late game fight all ទៅជាយ៉ាងណាបាទតែ team Infinite ឬមួយក៏ Lost V1 បាទបងប្អូនអាចធ្វើការ vote បានឬបងប្អូនអ្នកមកក្រោយក្រោយក៏គ្លោថាមិនទាន់ vote អីអាច vote លេងលេងបានណានៅក្នុង live អត់មានការស៊ីសនុកសោកអរអត់មានការអីគេគេហៅគេច្រឡំស៊ីសនុកសោកប៉ាន់គេហៅអីគេអឺស៊ីសងអឺមានលបាយស៊ីសងចាក់លុយអីហ្នឹងហើយហ្នឹងហើយចង់រកពាក្យលបាយស៊ីសងឃើញទៀតបាទអត់មានលបាយស៊ីសងចាក់លុយទេបាទគឺសបាយសបាយឈៀលឈៀលបាទចាក់លេងជាមួយគ្នាទេបាទឥឡូវយើងកន្លែងមកកាន់ Lost នៅខាងក្រោមគឺនៅតែរួងដីនៅខាងក្រោមដូចកណ្ដុរអញ្ចឹងនេះបាទចំណែកឯ Infinite នៅខាងលើគឺចាំនៅខាងលើគាត់ថាខាងលើគេនិយាយថាមិនឡើងមកខ្ញុំក៏អត់ចុះខាងនេះថាបើមិនចុះមកខ្ញុំក៏អត់ឡើង ទៀតអី0ទី3អី0ទី3អី សូនចាប់ដើមដេញសូនរៀងលឿនទៀតឯងព្រោះសូនចាប់ដើមទូទៅទូទៅរៀងលឿនអញ្ចឹងយើងបាទព្រោះនាទីក៏ដល់នាទីទី17ដែរបាទវាយគ្នា7 10នាទីអីបាទដាច់សមាជិកអស់ម្នាក់បាទគ្នាយើងដាក់មកក្រោយក្រោយក៏គីឡូថាមិនដឹងគឺបាទខាង Lost ដាច់សមាជិកអស់ម្នាក់ហើយនៅឡើយតែ Infinite ទេគឺ5ពេញតែម្ដងបាទ5ពេញតែម្ដង ហើយសមាជិកដាច់នេះឈ្មោះលុកជ័យលុកលៃ ចឹកលុកលៃចឹកលុកលៃ ហ្នឹងហើយជ័យលុកលៃ ចឹកលុកលៃឥឡូវយ៉ាងម៉េចយ៉ាងម៉ាទេគេធ្វើអីបងប្អូនបងប្អូនបាទគេធ្វើអីខ្ញុំអត់ដឹងដែរនេះគេធ្វើអីទេបងប្អូនចាំតែមើលទៅព្រោះខ្ញុំក៏មិនដឹងដែរខ្ញុំនិយាយត្រង់សំបីតែសមាជិក team ចូលហ្នឹងពេលខ្លះខ្ញុំមិនដឹងផងខ្ញុំមិនដឹងឈ្មោះគាត់ពួកគាត់ផងឃើញពេលខ្លះខ្ញុំអានខុសហ៎ព្រោះពេលខ្លះខ្ញុំមិនដឹងឈ្មោះគាត់ ហ្នឹងយើងអត់បានអានពួកគាត់រៀនពប៉ាអានចឹងទៅដូច secret ចឹងឈ្មោះគាត់រៀនវែងវែង ហ្នឹងហើយហ្នឹងហើយបាទឥឡូវសូនដេញមកហើយបងប្អូនសូនដេញមកហើយសូននេះដូចនៅខាងក្រៅសូនអស់ឈាមត្រូវគេ ខាងក្រៅព្រោះអត់ដូចជាអស់ឈាម bro អស់ឈាមដូចហ្នឹងហើយដូចស៊ីឈាមហ្នឹងហើយអញ្ចឹងឥឡូវពួកគាត់ក៏គាត់ចង់ធ្វើអីទេខ្ញុំអត់ដឹងទេហើយ pick axe ពួកគាត់ម៉ាញលឿនទេណានេះត្រៀមដូចពួកគាត់ត្រៀម pick axe អាម៉ាញលឿនហ្នឹងមកលេងបណ្ដោយព្រោះ item ខំរហ្នឹងហើយ ក្រោមកំឡៅ លើក៏មកចោះក្រោមក៏មិនឡើងឥឡូវចង់លេងមិនទេសូនតូចទៅតូចទៅមើលតូចតូចជាងហ្នឹងគឺត្រូវតែប៉ះគ្នាបងមិនឡើងក៏ត្រូវតែឡើងមិនចោះក៏ត្រូវតែចោះដូចអត់មានជំរើសអីមួយដែលត្រូវលេងកើតទេបាទខាងនេះសំខាន់នេះគឺ ខាងក្រោមម៉ាញខាងលើមាន obsidian ចុងគេចង់ធ្វើអីគេខាងនេះគេ build tower គេហើយគេ build tower គេហើយថាតាឡើងមកគឺដំហក់ដំយកហ្មង ឡើងមកម៉េះហ่า ណាតាឡើងមកមេះ ក៏ទ្របដែរ ខាងនោះថាចោះចោះក្រោមគឺរូងគាត់ហើយ ខាងឡោះខាងឡោះថាចុះមកចុះមកដល់ពេលគេខាង Infinix ឡើងមកឡើងមក តែខ្ញុំមានអារម្មណ៍ថាលោះដូចជាគាត់លេងយុទ្ធសាស្ត្រពជាពេលណាហើយព្រោះគាត់អត់វាយទេគាត់ចាំពជាពេលហើយអត់វាយប្រហើយ យុទ្ធសាស្ត្រគាត់ដូចខ្ញុំនិយាយចឹងយុទ្ធសាស្ត្រ late game fight all បាទតាមដល់ late ជំរឿគាត់ fight all ឬក៏អត់ អត់ទេអត់ទេបើតាមអានេះតាមការគិតរបស់ខ្ញុំណាវាមិនដឹងថាត្រូវខុសទេវាតាតាមមើលឃើញឬមើលទាញខ្ញុំគិតថាលោះប្រហែលជាគាត់ចង់វាយដាវច្រើនជាងព្រោះតែពេលគេចោះក្រោមគឺពិបាកហក់មេះត្រូវអត់? គឺដល់ម៉ោងហ្នឹងហើយវាយដាវហ្មងហើយខាងលើគេចង់លេងមេអញ្ចឹងគេចាំនៅខាងលើគេស្រួលហក់មេអញ្ចឹងណាហ្នឹងហើយតែឥឡូវចាំមើលទាំងអស់គ្នាគេចង់លេងមិនអីមិនចាំមើលទាំងអស់គ្នាហ្នឹងហើយបើសូនចាប់ដើមដេញទូចទូចមែនតើអីលបយកទូចខ្លាំងបាននាទីទី20សូនមកទូចខ្លាំងមែនតើបណ្ដោយ zone ទីនាទីទី10លេបតបាក់ផ្ទះលេបតបាក់បេឥឡូវនេះគឺនាទីទី20គឺទូចខ្លាំងមែនតើយើងមកចំជាអើយចំជាអើយ ចង់ធ្វើអីនេះចិត្តសាសអីនេះ ខ្ញុំគិតអត់ចាញ់ទេដល់ពេលអញ្ចឹងហ៎ សមកប្លុកនេះគ្នាយើងទៅគាត់មិនចង់ទៅទៀត ដូចមិនអត់ទេអត់តន់មកប្លុកទេនៅ4ប្លុកនៅតូចជាងនឹងទៀតតិចទៀតទូចជាងនឹងអឺ នេះសមកប្លុកអីនេះនេះ អើយតែតែបាទអ្នកមិនទាន់ vote នៅលើ live កុំភ្លេចធ្វើការ vote ទាំងអស់គ្នាថា team Lost V1 មួយក៏ Infinix បាទអូយក្តៅក្តៅក្តៅ ជាឡើយលេរួយអីឡើយលេ ក្តៅកុក ស៊ូន ឡើងកន្លែងរួចចុះកន្លែងរួចនេះធ្ងន់កអ្នកចុះដែរហ្នឹងបៀលនេះហ៎បៀល obsidian ហ៎ ហ្នឹងហើយ អរេមេអូមេអរេគាត់ដូចជាដាក់ ហ៊ិចវិញស៊ូនហ៊ិចវិញ ស៊ូនហ៊ិចវិញអូស៊ូនហ៊ិចតិចវិញអាស៊ូនប៉បៃតងហ្នឹងមិនគេអត់យល់ទេនេះអាស៊ូនប៉បៃតងហ្នឹងហ៊ិចវិញហ៎ ហ្នឹងដូចជាព្រីឲ្យបាន player វាយវិញការសាមញ្ញចឹងដែរ អូខេយ៉ាងម៉េចហ៎ player គឺគាត់បត់បែនតាមនឹងគ្នាយើងបាទខ្ញុំគិតអត់ចាញ់ទេបងប្អូនមកយុទ្ធសាស្ត្រនេះគឺយុទ្ធសាស្ត្រខ្ញុំគិតមិនចាញ់ប្រោយយាពេលខ្លាំងមែនតើប្រូគិតមិនទៅលើ4នាក់នេះឥឡូវប្រូគិតថា4នាក់គាត់អាចធ្វើបានអត់មើលបើតាមការគិត ខ្ញុំតាមការគិតបើសិនជាគាត់សហការគ្នាអាចបើគាត់លេងសង អាចទាំង5ហ្នឹងឯង ប្រកបដែរអាចនឹង4នាក់អ៊ឺឡើងហី ព្រោះខ្ញុំមានអារម្មណ៍ថាលោគាត់អត់សូវបល់បុកទេត្រូវឯងគាត់ដូចខុសម្ដងគឺលេងបោបោះអឺអូអូ ស៊ូនចាំទៅ អូសូនអូសូនធ្វើស៊ីចាំអត់ទេ play player មិនដាច់ចកេះទាំងលើទាំងក្រោមមិនពីរនាក់ទាំងលើក៏ដាច់ចកេះខាងក្រោមក៏ដាច់ចកេះ អាហ្នឹងស៊ូនពមៀនស៊ូនពមៀន 0 0 0 0 ក្លាប់ក្នុងទាំងអស់គ្នាឡើយ អូឡើងហើយឡើងហើយមួយឡើងហើយឡើងហើយឡើងហើយបាយបាយពីណាគេខ្លះអូបាទផប់ទៅធ្វើមួយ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 កន្លែងនេះតាមពីណាពីណាទៀតហីហើយចាំមើលតែឈ្មោះបានហើយចាំមើលតែឈ្មោះបានហើយចាំមើលតែឈ្មោះបានហើយ បានទេគាត់ទៅឡើងប្រូគាត់ទៅឡើងមកភ្លាមផប់ព្រៃសមួយភ្លាម ព្រៃសផប់ហីមិញ បានទេហ្នឹងព្រៃសផប់ ទុំយ៉ាទុំអារម្មណ៍ Infinite ដូចនេះប្រោយដូច Infinite ដូចគាត់ក្តៅដៃទៅពីណាពីណីមកណា Infinite ហ្នឹងងំចេញមកភ្លាមផប់ផ្លឹបចូលក្នុងវិញភ្លុចអូយលឿនលឿនលឿន អីចាអីចាអរេពួកគាត់ខ្ញុំឆ្ងល់ពួកគាត់បើជ្រុលគប់ទឹកហើយមិនឈរផ្ដុំគ្នាគប់ជាមួយគ្នាហ្មងទៅគាត់គប់ម្នាក់ឯង បាទខ្ញុំយុទ្ធសាស្ត្រអីទេ អត់ដឹងគាត់លេងយុទ្ធសាស្ត្រអីទេនេះយើងបាទគាត់តែគាត់ឆ្ងល់បើថាគាត់នៅជុំគ្នាគាត់គប់ទឹកគ្នាបានចំណេញអញ្ចឹងណាឡើងសម្រាប់ចិត្តឡើងកន្លែងហ្នឹងឡើងនេះឡើងទីបោឡើងហើយប៉បាត់ហើយប៉បាត់ហើយប៉បាត់ហើយទីបោអូចូលវិញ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 អើប៉បាត់ទៀតទីបោអូមែនទីបោឯ Rizer ទីបោចូលបាត់ហើយទីបោចូលបាត់ហើយទីបោចូលបាត់ហើយ Receiver អូ អូមិនរស់ទេ អូ អត់មានផ្លូវទៅវិញទេផ្លូវទៅវិញគេកាត់ គេបាត់ផ្លូវអ្នកក្រោមឡើងមកជួយអ្នកក្រោមឡើងមកជួយអ្នកក្រោមឡើងមកជួយ គ្នាងាប់ចោល អូផាប់តិច មក ទុំយេទុំយេទុំយេអរឡើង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 អស់ឡើងអស់ឡើងអស់គាត់ឡើងមកជួយគ្នាឡើងមកជួយគ្នាឡើងមកជួយគ្នានេះយើងត្រូវទៅឡើងមកជួយគ្នាខ្ញុំគិតថាដំណាក់កាលគេហៅថាដំណាក់កាលត្រូវវាយគ្នាយើងឡើងមកជួយគ្នាមក តែយើងបោះបង់គ្នាចោលគ្នាកាន់តែតិច ហ្នឹងហើយគ្នាកាន់តែតិចគឺកាន់តែកបាក់តុបគេត្រូវហើយព្រោះគាត់ដាច់សមាជិកអស់ម្នាក់ហើយគាត់អត់អាចដាច់សមាជិកណាម្នាក់ទៀតទេព្រោះតែ3ទល់5គឺពិបាកហ្មងបើសុកចិត្ត4ទល់5នឹងនិយាយនេះចាញ់កុំឲ្យដាច់សមាជិកណាម្នាក់បាទសង្ឃឹមថាឡោះគឺអាចទប់សមាជិកបានតែខ្ញុំមានអារម្មណ៍ថាឡោះដូចគឺផប់រហូតហ្មងអត់សូវឃើញ Infinite ផប់ឯណា Infinite ដូចមួយណា ឡោះអត់មែនទៀត ឡោះគឺផប់រហូតហ្មង អើយ Razor ទៅទៀតខប់រហូត ទៅរួចអត់ទៅរួចអត់ អូគេទុក Lost យ៉ាងហើយណាស់យកសមាជិកគេបានមកម្នាក់វិញ4ស្មើគឺអែហ្មងជឿអេ Lost ហ៎ ហ្នឹងហើយហ្នឹងហើយតែណាបានមួយមកវិញកុំឲ្យថាអត់សោះ ហ្នឹងហើយបើថាអត់សោះគឺពិបាកនិយាយគ្នាហ្មងបាទអីយ៉ាមួយទៀតហើយរបស់យក វិញប្រតិស មួយទៀតហើយមួយទៀតហើយព្រៃព្រៃព្រៃតំព្រៃអេច្រឡំព្រៃសអើយព្រៃព្រៃសមិនមែននៅខាង Lost ខ្ញុំចេះច្រឡំព្រៃសខាង Lost ព្រៃសទឹកដៃអែមែន នេះទឹកដៃអែទៅបាត់មិនហ៎ Receiver ក្រោមដៃរបស់ Blue Tear បាទ to Blue Tear បាទ Blue Tear អែមែនតើ Receiver bye bye the world បាទអី Receiver បាទ Receiver គឺនៅខាង Lost បាទ Lost សល់សមាជិកតែ3នាក់ទេចំយាយ ចំយាយដៃព្រួញចេញមកអីដៃព្រួញចេញ Blue Tear Blue Tear Blue Tear ដៃព្រួញអូយ៉ាដៃព្រួញចាញ់ late game អាយ៉ាក្រុមឆែបមកអី អប់មួយទៀតអី អីអូលោះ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 មានបញ្ហាកន្លែងនេះលោះមានបញ្ហាឯព្រោះថាសល់សមាជិកតែ3នាក់ទេ តែយើងទៅទុកសមាជិកមួយណាចោលដល់តែដាច់មួយគឺពិបាកធ្វើការ ហ្នឹងហើយហ្នឹងហើយអឺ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  អឺគេចោះបដ ாய் ចោះបដចោះបដអូចោះហើយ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 អស់ការអត់ធ្មត់អីចោះហើយ ទៅអីទៅអី តើមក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 បាញ់បាញ់ប៉ះគ្នានៅលើឥឡូវប៉ះគ្នាក្រោមមែនដូចតែបាននិយាយគ្នាដូចតែបាននិយាយដូចតែបានគិតចឹងគឺនៅខាងក្រោមគាត់វាយដៅគាត់វាយដៅឃើញទេឃើញទេវាយដៅមកក្រោមវាយដៅOK ចាំមើល Lost អាចយកសមាជិកខាង Infinix បានអត់ Lost យកបានអត់យកបានអត់ ទៅណា ព្រោះវាយ ទៀតលោះ អត់ទេបបាក់វាយតិចអា5នេះ OK មានអ្នកជាយើងប្រើម៉េះដែរ អត់ទេមេះមេះមេះ swap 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 គឺឈឺ Swap ហ្នឹងហើយមេះ swap គាត់វាយឈឺចាំមើលចិត្តសាស្ត្រពួកគាត់អូឈឺយ៉ាងណាក៏អត់ឈ្នះគេដែរព្រោះគេព្រួតគ្នាខ្ញុំយា អូ អូបញ្ញុកគ្នាខ្លាំងមែនតើកន្លែងនេះគ្នាយ៉ាងគឺបញ្ញុកគ្នានៅតំណឹងបណ្ដោយអូអឺផប់បណ្ដោយអូមានទឹកដៃទឹកដៃ ទីព្រួញក៏មានរបស់យកព្រួញបាញ់ជាប់បំពេញព្រួញជុំយាជុំយាអីលោះលោះមានបញ្ហាកន្លែងនេះលោះលោះអូយទៅកន្លែងនេះមួយទៀតវ៉ាវ៉ា bye bye the world បានហើយក្របដៃពូគីរីសា Oh my god បាទឥឡូវ secret មួយទៀត secret មួយទៀតបាទឡើងទៅខាងលើឯ secret secret ឡើងមកខាងលើអត់ឲ្យទៅណារួចទេអត់ឲ្យទៅណារួចទេគឺតាមប្រកិតគូតទៅពីក្រោយតែម្ដងនេះបាទ Infinite គឺល្អមែនទែនកន្លែងនេះអាយ៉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 ាមានការដំហេមានការដំហេមានការដំនេះកន្លែងជាប់បាត់ហើយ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 ជាប់ហើយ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 3 1 3 1កន្លែងនេះអូអូជួយរត់បានទៀតទូមរត់បានទៀតអូអូរត់បានរត់បាននេះលើកនេះតាណាក៏អត់រួចទេអត់រួចទេអើយ bye bye Golden Apple ផង Totem ផង Golden Apple ផង Totem ផងអឺអឺរួចអត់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 កន្លែងនេះ3 1រួចអត់អូយហើយជំនួសហ្មងបុកពោះបរោយ មិនរស់ទេ3នាក់អីហើយ2នាក់ទៀតមួយទៅលើ លោះស៊ូស៊ូលោះស៊ូស៊ូលោះស៊ូស៊ូលោះយ៉ាងហើយណាក៏យកសមាជិកគេបានម្នាក់ពីរនាក់មកវិញដែរលោះអូទៅឯនេះយើងមកលោះ ក៏ព្យាយាមឡើងលើដែរ អរេក៏ចាំមើលសិនចាំមើលសិនព្រោះតស៊ូដល់ទីបញ្ចប់តស៊ូដល់ទីបញ្ចប់ឡើងដាក់ដល់ខាងលើវិញ OK អែវិញអែវិញបាទសពបញ្ជាក់លោះសល់សមាជិក2នាក់ណាគ្នាយើងសល់សមាជិក2នាក់ទីបូជាមួយនឹង Secret បាទតើការ fix ហ្មងមួយសិនបាទដក clear fix ហ្មងមួយសិនបាទ fix ហ្មងមួយសិនបាទកណ្ដាពេលដែលទីបូនៅខាងក្រោមទីបូនៅខាងក្រោមគេមកអូគេមក lock បាត់ហើយគេមក lock បាត់ហើយមកកណ្ដាពេលនៅខាងលើ ដល់លើខ្ញុំគិតថាគ្រោះថ្នាក់ជាងនៅក្រោមនេះ bro ព្រោះខាង Infinix ច្បាស់ម៉េះ ច្បាស់មេហ៎ ភពភពហ្នឹងហើយគេថាមកលើគាត់ទៅគាត់ទៅគ្រោះថ្នាក់ទៀត ប៉ុន្តែនៅខ្ញុំគិតថានៅលើគីឡូថាគាត់អាចមានឱកាសមេគេអីទៅអញ្ចឹងណា ហ្នឹង ហ្នឹងហើយបើថានៅក្រោមគឺគេគាត់ខ្លាំងប៉ុណ្ណាក៏វាពិបាកឈ្នះគេដោយសារអីគឺគេព្រួតណាគេព្រួតបើនៅនេះគេព្រួតយ៉ាងណាយ៉ាងណីគឺគីឡូមានឱកាសយកគេបាន1 2ទៅវិញអញ្ចឹងទៅព្រោះថាឈ្នះគេរៀងពិបាកតិចនេះហ្នឹងហើយពិបាកឈ្នះហើយព្រោះសល់សមាជិក2ទល់នឹង5គឺពិបាកមែនទែនចឹងហើយយកបាន1ទេស្ដារគេទៅយុធីមអញ្ចឹងណាបាទឥឡូវ zone ចាប់ដើមដេញទៀតអើយអាកន្លែងកំពុងចៀតឯ zone ដេញមកទៀតអើយចាប់ប្រហើយបាទ secret កន្លែងនេះ secret កន្លែងនេះអូហូកិច្ចផុតអូយកិច្ចផុតមិញ គាត់ច្បាស់គាត់ច្បាស់ដែរ អត់ទេ Pearl Pearl អត់ទេខ្ញុំចាប់អារម្មណ៍ Pearl គាត់មែនតែ Pearl គាត់រត់បានរហូតឥឡូវអូអូពីរតង់ហើយពីរតង់ហើយពីរតង់ហើយ secret កន្លែងនេះ secret កន្លែងនេះអូ ខ្ញុំជំនួស អូយទៀវអត់រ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 ត់ចំក្រមឆែបអេ Pearl អេ ជាប់ អេ ទេជាប់បានថ្មទៀត Pearl មកចំក្បាលเลยណា និយាយប្រហើយ អរេអរេកំចំមួយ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  we back in the camp មួយមួយ ស្ថានភាពកាន់តែក្តៅគុកហ៎ អូយ រត់រត់រត់ អត់ទេគាត់បើគាត់យកសមាជិកគេបានតែមួយមកវិញក៏ star កិត្តិយស team បានដែរ Pearl អែមអារម្មណ៍ ក៏បាន ចាប់អារម្មណ៍ Pearl គាត់អែម 2វាយ5ដែរ ចូលមកខ្ញុំពិបាកមើល bro ខ្ញុំពិបាកមើលមែនតើអា zone នេះវាដេញទូចពេកទៅហ៎ ថប់បាត់ អត់បាត់ហើយ ហើយទៅទីបោដែរ អូទីបូទីបូអឺទីបូ មិនមក ទីបូមានអាការរត់ Secret កន្លែងនេះក៏ជាប់ដែរ អូ អូ Secret ក៏ជាប់ដែរ Secret ក៏ជាប់ដែរ Secret ក៏ជាប់ដែរជាប់អីកន្លែងនេះជាប់អីដៃព្រួញក៏តាបាញ់ទៅរកព្រៃសក៏ដៃព្រួញមកព្រៃស មិនងត់ស្អីប្រយ ហ្នឹងហើយ បែកមួកប្រយ អឺអូបែកមួកបាត់ហើយអូ bro ស្មូតស្មូតចាំហើយបាលាហើយអើ ហើយ យបែកមួកអីចាំហើយបែកមួកតោះបែកមួកបែកមួកទៅបាទ Secret វ៉ាវ៉ាចុះវ៉ាវ៉ានេះវាយឌឺដែរហ្នឹងវាយនេះវាយឌឺប្រហើយនេះអត់វាយផ្លាប់ផ្លាប់នេះវាយមួយមួយតុំអូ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 តូធំប្រហែលលានតូធំលាហើយអើយអឺវ៉ាវ៉ាវ៉ាអូយបាត់ពីខៀលបាត់ទៅហើយបាទវ៉ាវ៉ាវ៉ាល្អមែនតើបាទបាទចូលរួមសោះស្ដាយ Secret បាទ Secret បានចាក់ចេញពីការប្រកួតបាត់ទៅហើយបាទសល់សមាជិកតែម្នាក់ទេគឺទីប៉ូបាទជាមួយទីប៉ូបាទទីប៉ូអាចរស់ដល់នាទីទីប៉ុន្មានដែរព្រោះថាឥឡូវនេះគឺនាទីទី31បាត់ទៅហើយបាទបងប្អូននាទីទី31បាត់ទៅហើយឥឡូវទីប៉ូគីឡូថាធ្វើវីរៈបរោះ team យកតែមកខៀលជូន team ក៏បានដែរ Star កិត្តិយស team យកតែមកខៀលក៏បងសរសើរដែរទីប៉ូមើលស៊ូស៊ូមើលអូនយកមកខៀលឲ្យបានមើលមកខៀលមើលដាក់ Infinix ឲ្យតប់ឲ្យប៉ល់វិញមើលណាយកតែម្នាក់ក៏បានដែរមើលយកបានទេ bro នេះអត់មានសង្ឃឹមសោះ bro អឺ បែក បែក បា បែកអឺឌីហើយអើយអូចៅឲ្យដាក់មកបើថាបាច់មួយដាក់មកមកអឺ ទៅ ទីបូអឺត្រូវបានចាក់ចេញពីការប្រកួតដូចគ្នាជីជីបាត់ទៅហើយបាទ ជីជីបាត់ ជីជីបាត់ទៅហើយបាទការប្រកួតគឺចប់បាត់ទៅហើយបាទការប្រកួត end បាទចូលរួមអបអរសាទរទៅកាន់ Infinity បាទចូលរួមសោកស្ដាយមែនតើទៅកាន់ Lost បាទចាក់ចេញពីការប្រកួតបាទហើយអូ my G សេតខ្លាំងមែនតើបើមិញនាទីទីប៉ុន្មានចប់ការប្រកួតមិញនាទីទីប៉ុន្មានភ្លេចមើលនាទីទី32និង6វិអូយ32នាទីបាទ32នាទីគឺ Lost ចាញ់ក្រោមដៃ Infinix បាទហើយចឹងអបអរសាទរទៅកាន់ Infinix បាទតោះឥឡូវយើងកលេចទៅកាន់ kill របស់គាត់ទាំងអស់គ្នាពីណាគេ MVP មិញពីណាគេ MVP នេះយើងពីណាគេ MVP ទាយមើលទាយមើលវ៉ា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  ហ្នឹង ខ្ញុំមានអារម្មណ៍ថាព្រៃសខ្ញុំមានអារម្មណ៍ថាព្រៃសយ៉ាតែចាំមើលទាំងអស់គ្នាតើអត់ទាំងអស់គ្នាថាពីណាគេ Man of the match នៅក្នុងវគ្គនេះហ្នឹងហើយ Most valuable player តើយើងទៅមើលទាំងអស់គ្នាអត់ទៅមើលទាំងអស់គ្នាតោះសមាជិកទី1 One Iron អញ្ចឹងហ៎ One Iriwan Iriwan ហ្នឹងខ្ញុំអានឈ្មោះគាត់ត្រូវអធិស្ឋានបាទទទួលបានប៉ុន្មានគេដែរមួយ kill យ៉ាកោសេរីប្រៃសទទួលបានមួយ kill ដូចគ្នាអាយ៉ូវ៉ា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  kill វ៉ាវ៉ាពីរ kill យ៉ាអេនៅសល់2នាក់ទៀត2នាក់ទៀតអូ2នាក់ទៀតក៏មិនអាច3 kill ដែរអើយហ្នឹងហើយ អាចនឹងចែកអ្នកមក kill Chizuru 0 kill ចំណែកឯខាងនេះគឺ1 kill OK ត្រូវហើយណា Blue kill 1 kill អញ្ចឹងអឺ យើង kill យករូបអអសតទៅកាន់វ៉ាវ៉ា2 kill អូកៅសេរីវ៉ាវ៉ា បាទបាទ ពួកគេលយទៀតណាវ៉ាវ៉ាវ៉ា តមអញ្ចឹងក៏តបយកតបយក វ៉ាវ៉ាវ៉ាអូយហើយយើងកលេចមកកាន់ bracket របស់យើងវិញនេះគឺអឺគូទី1របស់យើងបាទ Infinix គឺបានឈ្នះទៅកាន់ Lost ហើយចូលរួមសោកស្ដាយទៅកាន់ Lost ហើយចូលរួមអបអសតទៅកាន់ Infinix បាទ Infinix បានឡើងមកកាន់តង់ទី2ហើយឥឡូវយើងចូលទៅកាន់គូទី2បាទគូទី2 HBD ជាមួយនឹង HT1 អឺចាំមើល HBD ជាមួយនឹង HBD មិនមែន HBD ណា HBD Happy Birthday នេះ HBD មិន HBD នេះខ្ញុំអធិស្ឋានបាទគឺ HBD ហ្នឹងហើយ HBD ប៉ះជាមួយនឹង HT1 ហើយចាំមើល HBD ជាមួយនឹង HT1 ហ្នឹងមួយណាដែលអាចមានឱកាសឈ្នះហើយឡើងមកជួបគ្នាជាមួយនឹង Infinix អញ្ចឹងនេះគឺជាការប្រកួតរវាង team HBD ជាមួយនឹង HT1 1 2 3ការប្រកួតចាប់ផ្ដើមវូបាទទៅអីទៅអីបាទគាត់គប់ potion ហើយអីចាប់ផ្ដើមចេញពី base ហើយបាទទស្សនៈពី HBD ទៅការបោះពួយទៅកាន់ទីលាននៃការប្រកួតហើយហើយចំណែកខាងនេះក៏អញ្ចឹងដែរខាងនេះអេខាងនេះអត់អញ្ចឹងទេដូចបាត់បាត់អត់ឃើញ។ បាទអធិស្ឋាន moderator លីខាងអូនជួយដាក់មកដាក់ space ទេអូនណាឥឡូវ81បាទ81កំពុងតែត្រៀមខ្លួនទៅឡើយទេមិនតន់ធ្វើការចេញពី base ទេបាទចាំអាយ៉ាអូចាំស្វាគមន៍ចាំស្វាគមន៍ចាំទទួលភ្ញៀវចាំទទួលភ្ញៀវ ចាំទទួលភ្ញៀវ ចំរុយចំចំចំរុយអាយ៉ា ទៅហើយអើយប៊ី យ៉ាអេគេកុំហៅរុយដល់អត់ក្រក់ស្ដាប់ហៅ entry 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 យ៉ា entry អេ entry កាទៀរុយមិនអេបាទគេឡើង entry អីចាផប់ទៅថប់លៀបអើយអូយយ exact ចំយ៉ា exact exact មិញរៀងចុកដែរមើលទៅធំយ៉ាមិញផប់ភ្លាមភ្លាមតែម្ដងអាយ៉ាអីយ៉ាកុំលឿនពេកកុំលឿនដូចមិញលឿនពេក ចូលចូលបុច ប៊ូត OK បុចមួយទៀត អរកំដៅកំដៅសាច់ដុំសិនកំដៅសាច់ដុំសិនមួយមួយណាមួយមួយប៉ុន្តែអធិស្ឋានគឺ zone ទី10 zone ទីអេ zone ទី10នាទីទី10 zone ចាប់ដើមដេញហើយច្រឡំ zone ទី10អត់យក ដេញ បាទនាទីទី10គឺ zone ដេញហើយបងប្អូនណាហ្នឹងហើយនាទីទី10គឺ zone ដេញហើយអាយ៉ាអូ យ៉ា អូយយខ្ញុំឃើញមេមួយមួយគឺដូចចង់ខ្លាចខ្ញុំអត់ចូលចិត្តអាមេនេះសោះឥឡូវพูดតែកាផប់ទៅធ្វើមួយភ្លាមភ្លាមតែម្ដងទៅលើសមាជិកខាង AT1 បងប្អូនបាទបាទ Flame friend freak មិនខ្ញុំពិបាកអានឈ្មោះគាត់ទេឡើងចង់តឡាន់អណ្ដាតខ្ញុំវិញនេះបាទប៉ះគ្នាមួយស្មើជាមួយនឹង V2 បាទ Izuna V2 ឯយថាកាត់10មួយភ្លាមភ្លាមមិនជាបញ្ហាតែកាត់ដកថយមួយសិនបាទរៀងលឿនតិចគ្នាយើងបាទការប្រកួតគ្នាយើងរៀងពិបាកមើលពួកគាត់ដោយសារអីទី1មេអាខ្យល់នឹងវាផងផាំងឡើងលើដូចកែបហើយទី2មានអាស្ពីនឹងទៀតវាដាស់ចុះដាស់ឡើងទៀតអញ្ចឹងគ្នាយើងអាចនឹងពិបាកមើលពួកគាត់ ហើយ យើងពិបាកមើលតិចហ្នឹងហើយ ពីស្លាប់ព្រីមេឃានេះទៀត បាទហើយមានអន្ត្រីមេឃានេះហោះនៅខាងលើទៀតវាកាន់តែពិបាកទៀតតែចំខ្ញុំចំអេខ្ញុំមានអារម្មណ៍ថាអ្នកខ្លះដកឯង ខ្លះដកតែដូច team នេះដូចចូលមកស៊ីសាច់ហត់ឈាមគ្នាបណ្ដោយហ្នឹងតបយកតបយកអត់ខ្វល់ទេ ប៉ុន្តែ ចូលមកផប់មួយផប់ពីរ អត់ទេមានអ្នកខ្លះដកនៅម្នាក់ឯងនេះខ្ញុំឃើញសមាជិកម្នាក់នៅម្នាក់ឯងនេះទៅអីហ្នឹងវីធូទៅអីហ្នឹង សុរាវិធូគេថាអីទៅវិញទៅវិញ គាត់ធ្វើអីនៅម្នាក់ឯងគាត់ធ្វើម្នាក់ឯងនៅគណៈពេលដែល team របស់គាត់កំពុងតែវាយគ្នាគាត់អត់ខ្វល់តែគាត់នៅម្នាក់ឯងទៅវិញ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 រកចូលអីបងប្អូនចូលហើយណាយ៉ាមានការបៀលស្អីគេហ្នឹងបាទសូមបញ្ជាក់ថាឥឡូវនេះចុំខាងពណ៌ខៀវបាត់សមាជិកម្នាក់ទៅណាសង្ស័យ disconnect មើលទៅសង្ស័យ disconnect slow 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 ផាច់ ហ្នឹងហើយចាំចាំទៀតចូលចុំខណៈពេលដែល4អញ្ចឹងគ្នាយើងហ្គេមអត់មានការ pause អីទេអាហ្នឹងអ៊ីនធឺណិតខ្លួនយើងអញ្ចឹងតែចូលមកមិនទាន់គឺអត់មានណាគេអន្តរាគមន៍មកជួយគ្នាយើងគឺ វិញវិញ អាចនឹងដាច់គ្នាយើងណាព្រោះខណៈពេល4អញ្ចឹងអាចនឹងទៅត្រូវមើលឃើញចុំអេតន់សមាជិកគេ4នាក់គេបុកវាយចប់ហើយហើយយើង disconnect ខ្លួនឯងអញ្ចឹងណាហ្នឹងចប់ហើយអញ្ចឹងសូមមេត្តាសរីសរងអ៊ីនធឺណិតជាមួយនឹង Wi-Fi របស់យើងឲ្យហើយឲ្យស្រួលមុននឹងលេងមុននឹងប្រកួត ផប់មួយទៀតទេ បាទឥឡូវគាត់ចូលមកវិញគ្នាយើងបាទ5ស្មើតែម្ដងបងប្អូនណា5ស្មើតែម្ដងបាទមិនទាន់ទៅកាប់ដាច់សមាជិកណាម្នាក់ទេនេះយើងមិនទាន់ដាច់សមាជិកណាម្នាក់ទេបាទការប្រកួតនៅតែមានការស៊ីសាច់ហុតឈាមរវាង team ទាំងពីរបងប្អូនតែមិនខ្ញុំចាប់អារម្មណ៍ថាដងអញ្ចឹងអត់សូវមានដៃព្រួញទេណា ហ្នឹងចុងក្រោយមិញ ប្រហែលជាពិបាកអូយ៉ាផប់ទៅធ្វើមួយ ផប់បាត់ ផប់ហីផប់ហីផប់ហីដកហីដកដក exact ជុំអេមិន exact ទេ V1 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 ផប់ទៅធ្វើមួយដល់ V1 ផប់ទៅធ្វើមួយ V1 ផប់ទៅធ្វើមួយអូផប់ទៅធ្វើមួយទៀត V1 ផប់ទៅធ្វើមួយទៀតអី ពីរ ពីអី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 យ៉ាយ៉ាមានបញ្ហាអត់មានបញ្ហាអត់អត់ទេលឿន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 មាន spear អញ្ចឹងរៀងដាស់លឿនណាស្រួលស្រួលរត់ស្រួលរត់ណាអីយ៉ាមួយទៀតចំចំតិចមានអារម្មណ៍ថាគេម្នាក់ម្នាក់ឡក់តែគាត់អញ្ចឹងត V1 ឯងមានបញ្ហា V1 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 ដកអូយអូយ ស្រាវសាច់នោះ3 4នាក់ដេញតាមមួយ អត់ទេអត់ទេមាន spear មាន spear អញ្ចឹងគាត់បាទបើសិនគាត់ច្បាស់អាការ dash spear ហ្នឹងគឺអែមឯអត់អីទេអញ្ចឹងបងប្អូនអ្នកលេង Minecraft អ្នកអត់ចេះលេងអ្នកលេង Minecraft គាត់ដឹងថាអ្នកអត់ចេះលេងគឺអា spear ហ្នឹងគេអាច dash បានណាវាបង្កើនល្បឿននៃការរត់ទៅមុខបានលឿនណាអញ្ចឹងបើគាត់ចេះប្រើប្រាស់អាហ្នឹងស្ទាត់គឺគាត់អាចរត់ពីសត្រូវបានល្អហ្នឹងហើយរត់ពីសត្រូវឬមួយក៏រត់តាមសត្រូវអាចបានទាំងពីរឥឡូវទៅកាត់ដំគ្នាកន្លែងនេះអូយអូប៊ីមិញ exact បាទថាត្រូវមិញគឺអាចនឹងផប់ទៅធ្វើមួយទៀត រ៉ាមានការចែកគូគ្នាវាយបងប្អូនបាទមានអ្នកខ្លះក៏ដេញគ្នា2គូទៅអូខាងនេះ3 1ក៏របស់យកកន្លែង3 1 ឈប់អឺផកមួយទៀតហើយ V7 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 31អឺផកមួយទៀត ផកមួយទៀត ផកមួយទៀតហើយ មួយទៀត អឺផកមួយទៀតអឺទៅហើយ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 ទៅអូអូយប្រើចេញតន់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 អូយ Oh my god អូចូលដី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 ឆ្លាតឆ្លាតចូលដីអឺផប់អឺផប់លុកដីដីអឺ តាមទៅផប់ដីទៀតអឺ អឺជាប់អឺអឺអឺតុងអឺអូអន្តរាគមមកជួយពីគ្នាគេអឺ2-1វិញតុងទីកន្លែងនេះមានបញ្ហាវិញអូយ៉ាឡើងទៅលើតន់ឡើងទៅលើតន់អីយ៉ាកន្លែងនេះកិច្ចផុតដៃលឿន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 ដូចគ្នាដៃលឿនដូចគ្នាបាទតែការចូលក្រោមដៃទៀតបងប្អូនចូលក្រោមដៃទៀតអីកន្លែងនេះចំអូយុទ្ធសាស្ត្រកដលក្រោមដៃទៀតអីបងប្អូនយើងកន្លែងនេះបាទយ៉ា11ត្រូវអីយ៉ា2បាទអី2បាទអីបញ្ហាទៀតអីបញ្ហាទៀតអីកន្លែងនេះចូលខាងក្រៅវិញចូលខាងក្រៅវិញអីយ៉ាចំខ្ញុំចាប់អារម្មណ៍ថាអូចុះម្នាក់ឯងរបស់ចុះម្នាក់ឯងឡើងទៅវិញឡើងទៅវិញអូចាប់ចុះម្នាក់ឯង អូអេកុំឆៅកុំឆៅអេកុំឆៅអេកុំឆៅកុំឆៅអាម្នាក់ម្នាក់ឯងកុំឆៅអេបាទនៅខាងក្រោម5នាក់លេងចុះមកម្នាក់ឯងហេខ្ញុំបុកពូជំនួសថាមិនខ្ញុំបុកពូថាចុះក្រុមឆៅវិញចង់ធ្វើអីនឹងចូលម្នាក់ម្នាក់ឯង OK ដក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 ចូល base សិនដកចូល base សិនបាទធ្វើការដកចូល base មួយសិនហើយមានការបញ្ជាពី coach មកខាងក្រោយឬមួយក៏ leader team ដកសិនដកសិនតែ enemy ដកអីយើងយើងដកមក base សិនបាទធ្វើការរៀបចំអីវ៉ាន់មួយសិនបាទចែកអីវ៉ាន់គ្នាបន្ថែមទៀត ហើយយើងក៏លេចមកកាន់HBD វិញហើយ HBD យ៉ាងម៉េចដែរ HBD OK អូគេយកសុខបាក់តាំងខ្លួនហ្នឹងហើយគេចែកគេមិនបាច់ទៅ base ទេគេយកសុខបាក់តាំងខ្លួនគេចែកគ្នានៅខាងក្រៅតែម្ដងហ្នឹងហើយហេយ៉ាងម៉េចយ៉ាងម៉េចហើយបងប្អូនយើង ហើយការ fix អាមមួយសិនហើយការ fix អាមមួយសិន អាយ៉ាថងធីចង់រៀបក្បួនអីគេនេះ4 trap មែន ឡើងមកស៊ីម៉េះបាក់តង់ធី ខ្ញុំនិយាយទៅបាទខ្ញុំមានអារម្មណ៍ថាមកគូណាក៏គេមានអ្នកក្រោមដីមួយលើមួយដែរណាចាប់អារម្មណ៍ចឹងអត់ហ៎ចាប់អារម្មណ៍ចឹងអត់ យើងគ្នា ហ៎គឺមានអារម្មណ៍ថាអាតិចនេះគាត់លេងរៀងស្រៀងស្រៀងគ្នាខ្លះដែរមានមួយនៅខាងលើមានមួយខាងក្រោមចំខាងនេះសល់សមាជិកម៉ាអ្នកអូនៅនឹងអស់ហើយ5ហើយមកវិញមកវិញ 3 តង់ទី មើល អាយ៉ាតង់ទីតង់ទីតង់ទីអេម្នាក់ឯងអេចង់ធ្វើអីចង់ធ្វើអី ទៅហើយ1 5 អូអូតង់ទីអេអេដកវិញដកវិញដកវិញអេកំឆោតកំឆោតកំឆោត កំឆាទៅពេក អេ1-5នេះបុកពូខ្លាំងណាស់អត់និយាយលេងសើចទេណានេះយើង1-5ដាច់សមាជិកអស់ម្នាក់ពិបាកនិយាយគ្នាមួយគេអញ្ចឹងបានថាយើងព្យាយាមរក្សាសមាជិកឲ្យបានល្អកុំឲ្យដាច់សមាជិកណាម្នាក់បើថាដកបានគឺដកជួយគ្នាបានគឺជួយអន្តរាគមជួយគ្នាបានគឺជួយគ្នាកុំឲ្យបដ ாய் ឲ្យដាច់សមាជិកម្នាក់គឺអត់ល្អទេបើថាសមាជិកម្នាក់ហ្នឹងដូចគោដាច់ខ្សែហើយបើថាបាក់និយាយគ្នាអាហ្នឹងប្រឡែងទៅប្រឡែងទៅព្រោះគាត់អាចនឹងនាំឲ្យងាប់មួយ team គេថាបានហើយបើថាគាត់និយាយមិនស្ដាប់គ្នាដូចមិញអញ្ចឹងណាបើថាសមាជិកដឹងគេ5នាក់ហ្នឹងហក់ចូលតែឯងទៀតមិនបាច់មកជួយទេព្រោះមកជួយអាចមានបញ្ហាទាំងអស់គ្នាហ្នឹងហើយតើឲ្យគាត់និយាយគ្នាមួយគេទៅ ប្រាច់ទៅខ្លួនឯងចុះ ហ្នឹងហើយហ្នឹងហើយតើគាត់និយាយគ្នាមួយយំរាជ OK ឥឡូវសមាជិកខាង team HBD ខ្ញុំឃើញគាត់ថាគាត់លេងនៅខាងក្រោមគាត់អត់ដឹងថាគាត់លេងក្បួននេះគេទេនេះខ្ញុំបាទ4រ៉ានសៅលីងឬមួយក៏មិននេះយើងបាទលេងនៅក្រោមដូចកដុលអញ្ចឹងអត់មានការឡើងទៅខាងលើទេហើយចរិតខាង team ខាងលើក៏មិនចុះមកដូចគ្នាដែរតែខាងលើនេះមានមើលទៅដូចជាគេរៀងចង់ធ្វើអីគេនេះយើងបាទខ្ញុំអត់ដឹងទេនេះគេធ្វើអីនេះយើងគេធ្វើអីគេ ខ្លែងទុកអីវ៉ាន់គេ អូគេពុះរៀបចំអីវ៉ាន់ ប្រហែលនាទីទៀត0ធ្វើការដើរហើយ អូ9នាទីអីហ្នឹងហើយ1នាទីទៀតស្រួលចាប់ផ្ដើមដេញហើយស៊ី base អស់ហើយរ៉ាចង់ចូលនិយាយគ្នានឹង base អីចូលឲ្យហើយហើយពេលខ្លះ base របស់យើងណាគឺបង្ហាញពីអំណាចរបស់យើងដែរហើយយើង show ពីទឹកដៃនៃការ build ចង់ថា team មួយមិនមែនវាយតែខ្លាំងទេ build ក៏ខ្លាំងទៀតហ្នឹងបានគេហៅថា team ហ្មង Minecraft គឺ game build មិនមែន the game វាយសុទ្ធទេអញ្ចឹងខ្ញុំលើកទឹកចិត្តមែនតើអ្នកដែល build base art ខ្ញុំនៅតែលើកទឹកចិត្តឲ្យ build បន្ថែមទៀតអានេះពីខ្ញុំហ្នឹងពីខ្ញុំណាបងប្អូនខ្ញុំអត់ដឹងថាការគិតរបស់បងប្អូនមិនទេតែសម្រាប់ខ្ញុំគឺ Minecraft game build game បង្កើនគំនិត creative នៅក្នុងខ្លួនគេថាគំនិតច្នៃប្រឌិតអញ្ចឹងការ build ហ្នឹង build ចេញមក OK build ឲ្យស្អាតមកគេថាយើងមានទឹកដៃ build ទៀតមកហើយអ្នកវាយចេះចាំវាយទៅអញ្ចឹងហើយនេះក៏បានបញ្ជាក់វាថាការសហការនៅក្នុង team នីមួយៗគឺមានទាំងអ្នក build មានទាំងអ្នករក item មានទាំងអ្នកវាយគឺមានគ្រប់សពតែម្ដងនេះបានគេហៅថា team OK បាទយ៉ាយ៉ាយ៉ាចាញ់មកចេញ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 មកបាទចេញមកបាទតឹងមនុស្សក៏ចេញ entry ក៏ចេញបាទមានការប៉ះគ្នាបន្តទៀតទេបងប្អូនយើងបាទមានការប៉ះគ្នាបន្តទៀតហើយបាទដល់វគ្គក្រោយសាច់ហើយនាទីក៏ដល់នាទីទី10ដែរ0ក៏តិចទៀតហ្នឹងគឺចាប់ផ្ដើមដេញមកហើយគឺដេញស៊ី base បាទពួកគាត់មិនទាន់ដេញដល់ ទីលាននៃការប្រកួតទេនៅខាងទីលានកដាលទេគឺដេញតែស៊ីបេសគិនគៀនទេនៅពួកគាត់ណាអាចនិយាយគ្នាបានតែមានកាត់អីយ៉ាស់ដល់មួយកន្លែងនេះចំទៅលើសមាជិកពណ៌ខៀវបាទបញ្ជាក់ថាសមាជិកនៅ team ទាំងពីរគឺបាទសមាជិកគឺ team អត់តមានការដាច់សមាជិកណាម្នាក់នៅ team ណាទេគឺ5ពេញតែម្ដងយើងចាំមើលខាងណាដាច់សមាជិកអស់មួយមុនគេគេហៅ first blood យ៉ា first blood ចាំមើលខាងណា first blood ចាំមើលទាំងអស់គ្នាបាទតែមានការវាយគ្នាអ្នកខ្លះ2 1អញ្ចឹងទៅខាងនេះ2 1នេះបងប្អូននេះខាងនេះ2 1ពួកគាត់មាន stream ខុសគ្នាអញ្ចឹងយើងស្រួលមើលទេបាទ2 1កន្លែងនេះ exact បាទ exact កន្លែងនេះយ៉ាងមិនដែរអត់អីទេដកតាន់អូយអា spear នេះលឿនណាស់ខ្ញុំមើលអត់ចង់តាន់ទេបងប្អូនយើងលឿនណាស់ spear ពួកគាត់លឿនមែនអីយ៉ា frame plan freak អូខ្ញុំពិបាកអានណាឈ្មោះគាត់ខ្ញុំអានតឡានរហូតហៅគាត់ freak ណោះ Freak ហៅ freak ទៅស្រួលហៅមួយម៉ាត់ទៅស្រួលហៅអធិស្ឋានបងប្អូនអ្នកបានអានពេញទេព្រោះឈ្មោះគាត់ខ្ញុំអានពេលណាក៏ចង់តឡានដែរព្រោះពួកគាត់រៀង friend freak វិញឯងវ៉ាអានអីយ៉ា Hello បងស៊ី អីយ៉ា hello អូន បាទបងឯងឈប់ zoom ខ្ញុំមើលវិញមកបង ជុំជុំ បាទឈប់ អេជុំ zoom មើលមិនឃើញអូនមើលមិនឃើញ ឈប់ zoom អត់ទៅវិញមុខ អេអត់ zoom មើលមិនឃើញមើលឃើញទេ មុខវិញមុខតាមមុខតាមមុខហោះចូលចិត្តទៅមើលឃើញ ហោះចូលចិត្តមើលឃើញអត់ទេហោះចូលចិត្តមើលឃើញទេនិយាយមើលតាមហ្នឹងទៅមកព្យាយាម zoom មើលឃើញជាង ចិត្តបាយមួយខ្ញុំពុំស៊ីបាយមើល អេមើលតាមហ្នឹងទៅវាមិនអីទេ មួយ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 បាយញ៉ាំបាយបដាលេងតើអឺញ៉ាំបាយបដាមើល អត់ zoom មើលមិនឃើញមើលឃើញទេអ្នកមើលតាមទូរស័ព្ទមើលឃើញទេអត់ទេមើលតាមកុំព្យូទ័របងទទួលស្គាល់តែមើលឃើញហើយ zoom អាចនឹងរៀងវិលមុខតិចតាមកុំព្យូទ័រតែបងប្អូនយើងភាគច្រើនគឺគាត់មើលតាមទូរស័ព្ទយកដល់ zoom មើលឃើញទេខ្ញុំមើលទៅខ្ញុំមើលទូរស័ព្ទខ្ញុំតែមើលឃើញទេទូចពេកតែព្យាយាមមើលតាមហ្នឹងណាយើងព្យាយាមមើលតាមហ្នឹងតាឥឡូវមានការ vote team ណាខ្លះនេះយើង team ណាខ្លះហើយ vote team ណាខ្លះហើយមើល Pro X0 vote ទៅអាមើលទឹកដៃប៉ុណ្ណឹងបានទេនេះ vote គួរតែ vote បានទេនេះ vote ខាងណាឥឡូវ ខ្ញុំ81ណា 81នេះ OK ហ្នឹង OK ខ្ញុំសុំបាត់ vote ឥឡូវ X0 គឺគាត់ vote 81នេះយើងហើយចាំមើល81យ៉ាងម៉េចដែរព្រោះ81 vote ដោយសារអីគេ vote ដោយសារ base មែន vote ដោយសារ base ស្អាតហ៎ ហើយឲ្យពួកគាត់សហការគ្នាខ្ញុំស្រឡាញ់អ្នកដែលចេះសហការគ្នា អញ្ចឹងហ៎ OK គាត់សហការគ្នា vote ដោយសារ base ស្អាតបងប្អូនណាប្រធានទាំងអស់នៅធ្វើការដំគ្នានៅឡើយទេបងប្អូនអត់ទាន់ដាច់សមាជិកណាម្នាក់ទេអញ្ចឹងខ្ញុំរៀងខ្ញុំខ្ជិលទាន់តាមដានគាត់បកាត់ពេកនេះយើងបាទអត់ទាន់ដាច់សមាជិកណាម្នាក់អញ្ចឹងខ្ជិលអាយ៉ base ហ្នឹងក៏ជាការតំណាងឲ្យគាត់ team ដែរ ហ្នឹងហើយហ្នឹងហើយ base ហ្នឹងមកគាត់ទីការ base ស្អាតវារឿងគេដូចអ្នកក្នុង live អញ្ចឹងគាត់មិនដឹងទឹកដៃទេគាត់ឃើញ base គាត់ vote បាត់អញ្ចឹងហ្នឹងហើយអាយ៉ាកន្លែងនេះកន្លែងនេះកន្លែងនេះ V2 pop មួយអី V2 pop មួយតែការដកថយមួយសិនអីយ៉ាអូដាច់ម្នាក់បាត់អីតុងទីមិនអញ្ចឹង ក្នុងទីដៃស្អី តុងទីដាច់ឯសអី មើលអត់តាន់ តុងទីដាច់សអីមិញអត់មានឃើញ kill ទេអញតុងទីកាត់អីមិញអត់ដឹងអត់ដឹងតុងទីកាត់អីមិញអញ្ចឹង អត់ទេតុងទីដាច់បាត់ទេដាច់បាត់ទេដាច់បាត់ទេអត់ដឹងទេអត់ដឹង0 C ដឹងសង្ស័យតុងទី0 C ដឹង កាត់អីមិន អត់ដឹងតុងទីកាត់អីទេនេះយើងខ្ញុំអត់ដឹងទេ កាត់អី ឥឡូវការប្រកួតនៅតែបន្តនេះយើងបាទយើងមើលចាក់ស្ដែងទៅអាយ៉ាអាយ៉ាដល់ចាញ់ហើយចាញ់ហើយចាញ់ហើយមេតាក្លេសឺអន្ត្រីនៅខាងលើមនុស្សនៅខាងក្រោម មកទៀតហើយអូ សូនចាប់ផ្ដើមដេញសូនទី2ឯងបងប្អូនយើងសូនអេសូនទី1តាណែសូនទី1សូនទី1គឺស៊ីដាច់ base បាត់ហើយបងប្អូនយើងស៊ីដាច់ base ហើយចូល base ឡើងកើតហើយស៊ីដាច់ base ហើយសូនទី1គឺស៊ីដាច់ base ហើយ មហាជផលជាក្រៅ ស្លាប់មួយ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 ស៊ីមួយស៊ីមួយស៊ីមួយហប់តាក់មួយសិន OK ដកថយបានតើឥឡូវយើងលេចមកកាន់អ្នកនៅក្រោមដីធ្វើអីទៀតហើយអូយ៉អូទៀតហើយ XBD អូ XBD XBD ចង់ធ្វើអីទៀតទេ XBD XBD សងំទៀត XBD មានអ្នកសងំមានអ្នកប្រយុទ្ធ ហ្នឹងហើយ XBD អត់ជាបញ្ហាទេដោយសារតែសមាជិកខាង team បើ AT វត្តដាច់សមាជិកអស់ម្នាក់បាត់អីតែអត់ដឹងថាកាត់អីមិនដាច់មិនអត់ដឹង។ ឥឡូវ4តុននឹង5នេះយើងបាទ4តុននឹង5អត់ទេម៉ាក់ ជាងកៅវល់ ខ្ញុំអត់ដឹងកាត់អីទេមុនហ្នឹងគឺគាត់ដាច់បាត់ហើយខ្ញុំអត់ដឹង zone C ឬមួយក៏យ៉ាងណាព្រោះអត់ដូចមានលោត kill ពីណាទេមិញណាអត់មានពីណាបាន kill ទេមិញណាមិញហ្នឹងគឺអត់មានពីណាបាន kill ទេគឺអត់ដឹងថាហេតុអីមកគាត់ដាច់ទេសង្ស័យ red បាញ់មើលទៅ ទៅទៅ trade trade ចូល red អធិស្ឋាននិយាយលេងទេបងប្អូនណាមិនមែនមកបាលីចិនមាន red ទេហ្នឹងហើយអត់ដឹងថាកាត់អីមកគាត់ដាច់ហ្នឹងយើងអត់បានឃើញដែរដឹងតែលឺផ្ទះបាញ់ទុំមើលឈ្មោះទៅថងធីដាច់បាត់ហើយឥឡូវមានការយោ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 មកច្រើនណាស់មកច្រើនណាស់មកច្រើនណាស់មិញមិញមិញ2ដេញមិញ3ដេញ1ហើយមិញឥឡូវ2 1កន្លែងនេះ2 1កន្លែងនេះ2 1 V V3 មក3 1វាទៀត3 1ទៀត3 1ទៀត3 1ទៀតអូខេអូមួយស្មើមួយស្មើវិញមួយស្មើវិញមួយស្មើវិញ អូមក zone តូចតិចទៀតបានកាន់តែល្អមើលប៉ុន្តែមានអារម្មណ៍ថាគូនេះដូចឲ្យមានវាយបន្លាយពេលវេលាណាវាយយកវាយយកអត់សូវកើបដូច team មុនទេ team មុនរៀងកើបជាងហ្នឹងទីនេះវាយជាប់តែម្ដងនេះយើងមក ទីនេះវាយតែពី early ហ្នឹងហើយវាយតាំងពី early ទៅហ្មងដេកដក clear តែមួយ plate មិញអាកន្លែងគាត់ចូលដីហ្នឹងឯងដកតែមួយ plate ទេគឺមកវាយវិញអូតែមិនដូចអត់ទាន់ឃើញ entry ណាហោះពីខាងលើមកបឹបបឹបឯនេះអីយ៉ាផប់បាត់ហើយផប់បាត់ហើយ V3 V3 តែផប់តបទៅវិញផប់តបទៅវិញទៅលើបញ្ញាគេមិនជួយគេមេតា Glazer អូខេមិញគាត់ផប់ដែរហ្នឹងហើយតែកន្លែងនេះមួយស្មើតែម្ដងនេះវាយដើរបងវាយដើរម្ដងអីស្រែកថាហក់ចុះហក់ឡើងវិលមកវាយដើរហ្មងណាហើយយ៉ាកន្លែងនេះផប់ទៅហើយមួយភ្លាមភ្លាមអាយយោផប់ពីរបាត់ហើយផប់ពីរបាត់ហើយហើយយ៉ាយ៉ា V3 V3 កន្លែងនេះយ៉ាងម៉េចដែរ V3 អូខេមកចេះហហអី cover ពីលើក្បាលតាន់ហើយផប់ពីរទៅធ្វើភ្លាមភ្លាមតែម្ដងចុំខាង Q មានអារម្មណ៍ថាដូចកាចដល់នេះយើងមកវាយឡើងខាងក្រហមដករហូតណាហើយទាំងដែលគាត់សល់សមាជិកតែ4នាក់នេះយើងបាទខាង Q គឺខាង AT1 ណាបាទ AT1 សល់សមាជិកតែ4នាក់ទេប៉ុន្តែមិនខ្លាច XBD តែម្ដងនេះយើងបាទគឺអាយ៉ាអូចេះយកឲ្យធម្មតាមខ្លួនហីយ៉ាយកឲ្យធម្មតាមខ្លួនចែកគ្នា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 យកឲ្យធម្មតាមខ្លួនចែកគ្នាហើយខាងក្រោមនេះគឺគេយកឲ្យធម្មតាមខ្លួនដូចគ្នានេះយើងបាទហើយធម្មយកមកតាមខ្លួនដូចគ្នាហើយការហ្វិចអាមមួយសិនតែមើលសំខាន់ណាស់នេះយើងបាទកៅអៅដែលយើងកំពុងតែពាក់នឹងដាក់ mending ហើយយើងយកទឹក XP មកតាមខ្លួនគឺយើងទុកហ្វិចវាសំខាន់គឺវាសំខាន់ខ្លាំងហ្មងនេះយើងមិនសំខាន់លេងលេងទេព្រោះដូចកងទ័ពហ្នឹងថាដាច់កៅអៅក្រោះហើយគឺមានអារម្មណ៍ថាដូចយកជីវិតទៅបដូរបដ ாய் ព្រោះយើងមានអាវក្រោះគឺអាវក្រោះជួយទប់ជួយអីយើងខ្លះនៅពេលដែលអាវក្រោះបែកអឺខោបែកអាក្បាលបែកបែកជើងបែកគឺរៀងពិបាកតទល់មួយគេហ្មងហ្នឹងហើយ តែមានការពារខ្លួនយើង យេហើយកុំនិយាយថាទឹកដៃខ្លាំងខ្លាំងប៉ុណ្ណាក៏រៀងពិបាកនិយាយគ្នាមួយគេដែរអញ្ចឹងកៅអៅក្រោះគឺសំខាន់ឥឡូវពួកគាត់កំពុងតែធ្វើការដក clear បន្តិចសិនណាដក clear បន្តិចគេថានិយាយគ្នាដកបន្តិច break បន្តិចសិនដើម្បីធ្វើការជួសជុលទៅលើកៅអៅក្រោះរៀងៗខ្លួនឥឡូវធ្វើការផ្ដុំគ្នាមកហើយចូលគ្នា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 គប់ទឹកមួយបាទតោះ speed មួយ strength មួយចាញ់វាយទៀតអូខេបាទ team ខាងក្រោមគឺរួចរាល់ហើយចំណែកខាង team ខាងលើរួចរាល់នៅតែមើលទៅដូចជាមិនតាន់រួចរាល់អស់ទេនេះយើងបាទ Frag គាត់នៅកំពុងតែ fix អាមនៅឡើយទេមិញតែមានការអាយ៉ាមានការម៉ាញទៅលើ bamboo ឯណាអាយ៉ាឡើងឯឡើងឯអាយ៉ាមកអូមកភ្លាមអូខេបានភ្លាមមកភ្លាមស្វាគមន៍ភ្លាមភ្លាមតែម្ដងមិនធម្មតាទេមិនធម្មតាតែម្ដងអូខាងនោះ3 1ខាងនោះ3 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 1ចុះប៉ុខៀវសល់សមាជិកតែ4នាក់មកវាយ3 1កាទៀតអេគេឡាប់មួយទៀតអត់ជាបញ្ហាទេ V3 កន្លែងនេះមិនតាន់ធ្វើការផប់ទូធំទេទូគេដាំយ៉ាងណាក៏ដោយមិនតាន់ផប់ទូធំទេរៀងតាន់នេះណារៀងតាន់នេះនេះមួកមួកមួករៀងរឹងមួកមួកមួកអត់ដឹងធ្វើមកពីអីមួកនេះរៀងរឹងតិចអាយអូផប់កន្លែងនេះមួយអូយយោអូយយោផប់ពីរបាត់ហើយអាយ៉ាអិចចំអិចអិចស្រែកដូចរៀងដាំដូចអត់សូវនេះអត់សូវឈឺទេតែបើដៅគាត់ឈឺហ្មងនេះដៅដាក់ផប់ដាក់ផប់បណ្ដោយដៅគាត់ចំរ៉ចំយី ដកដៅកាប់ឈឺខប់ហើយ អត់ទេស៊ីអីគេឈ្មោះគាត់អីគេគាត់ដកអីស៊ីយ៉ាងអូយស៊ីយ៉ាងចំយីស៊ីយ៉ាងថាចំដៅគេឈឺអត់កើតទេដកសិនដកសិនដកឥឡូវក៏ដកក៏ដកមកម្ខាងឯងដកមកម្ខាងឯងចុះអីហ្សេកមកម្នាក់ឯងអីហ្សេកមកម្នាក់អើ3 1ហើយ3 1ហើយកន្លែងនេះ 3 1ហើយ3 1ហើយ ដេញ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 វិញដេញវិញយ៉ាដេញវិញអីយ៉ាជាប់វិញអីយ៉ា អត់ទេ exact ដៅគាត់ឈឺមែននិយាយមែនបើថាដៅរៀងវាក់វាយគ្នាមួយគាត់តិចដៅគាត់អែមអត់ទេកាដកមួយសិនអូដល់មកត្រូវទេដល់មកត្រូវកន្លែងនេះ3 1វិញ3 1វិញមេតាកលេសដកសិន OK ដកសិនណាមានការអន្តរាគមជួយពីខាងគ្នាគេ3 1ដកកុំវាយព្រួតនេះយើងមកកុំថយគេព្រួតហើយគឺដករមួយស្មើចាំនិយាយគ្នាថាគេមកព្រួតហើយដកអញ្ចឹងបានថាមិនឲ្យដាច់សមាជិកណាម្នាក់ទេតែដាច់ម្នាក់យើងចាញ់គេដាច់សមាជិកអូអឺកន្លែងដាច់មួយភ្លាមភ្លាមស៊ីយ៉ងមកការបានខៀទៅលើ V7 បាត់ទៅហើយបាទ V7 ចាក់ចេញពីការប្រកួតបាត់ទៅហើយបងប្អូនបាទអូហូយ V7 V7 bye bye បាត់ហើយ V7 V7 អូ4ស្មើ4ស្មើ ស្មើមួយស្មើ 4ស្មើ យកបានមួយវិញ យ៉ាបានយកបានមួយវិញ HBD AT1 ឥឡូវយកបានមួយវិញយ៉ាមានតវ៉ាលេប4ស្មើនិយាយគ្នាបានខ្ញុំយ៉ាគូនេះគូនេះគឺជាគូដែលខ្ញុំចង់មើលដែរតវាយគ្នាអញ្ចឹងកុំឲ្យគេវាយដូចភៀលមួយទៅមួយទៀតទៅបន្តអាហ្នឹងគឺអត់ល្អមើលទេបើថាយកសងទៅសងមកអញ្ចឹងបានល្អមើលណាគេគេស៊ូគូសងសឹកគេវិញហ្នឹងហើយ វិញទៅមក ណែទៅវិញទៅមកដល់យកបានមួយទៅមួយមកវិញអញ្ចឹងហើយឥឡូវយ៉ាងមិនដែរ4ស្មើនៅខាង HBD រៀងភ័យខ្លួនទៀតហីតែគេយកបានមួយទៅវិញហីរាយុទ្ធសាស្ត្រនេះខ្ញុំពិបាកទាយថាខាងណាឈ្នះនេះយើងបាទតែឥឡូវមិញហ្នឹងគ្នាយើង vote អីខាងណាមិញ81នេះ81 vote ច្រើនជាងមែននេះយើងក្នុង live អ្នកណា vote ច្រើនជាងបាទអ្នកមកក្រោយៗថា vote លេងទៅគឺ vote បាននេះយើងបាទ vote ក្នុង live បាន HBD ឬមួយក៏81បាទអាច vote លេងបានមានការគិតលុយទេនេះបាទគឺ vote លេងបានចុចទៅលើឈ្មោះមួយទៅដើម្បី select ចូល team ដែលខ្លួនឯងស្រឡាញ់បាទឥឡូវគណៈពេលនេះគឺនាទីទី22បាទ zone ក៏ចាប់ដើមដេញមកកាន់ zone ទី2 zone ទី3ដែរបងប្អូនយើងហើយចំណែកឯ team គឺ4ស្មើតែម្ដងបាទដាច់សមាជិកអស់មួយម្នាក់មួយម្នាក់បាទតែ team សមាជិកទាំងពីរគឺ5ស្មើឥឡូវគឺសល់4ស្មើមកគណៈពេលដែល team បាទ81គឺគេលេងនៅខាងលើបាទចំណែកឯបាទ HBD គឺគេលេងនៅខាងក្រោមបាទអញ្ចឹងអូយ៉ាអូដូរដៅអាដឹងហ่ะដឹងក្បួនមួយទៀតហើយក្បួននេះគឺគេចង់លេងដាវបាទគេដូរដាវមិនអញ្ចឹងហ่ะបើអត់ចង់លេងដាវមិនគេដូរដាវគ្នាទេហ្នឹងហើយតែតែការដើរចូលជុំគ្នាជុំគ្នាតែការ fix អាមួជុំគ្នាជុំគ្នាexact គាត់រកគប់ potion ហ្នឹងមកគេហៅជុំគ្នាអូគប់ potion ហ្នឹងយ៉ាង potion ទៅគប់ជុំគ្នាគឺវារៀងចំណេញមកបានជុំគ្នាអញ្ចឹងណាហ្នឹងហើយតែ team ខាងលើគឺអត់ខ្វល់ទេបាទ team ខាងលើគឺគេត្រៀមខ្លួនឲ្យជាស្រេចឥឡូវយើងមិនទាន់អាចទាយខាងណាឈ្នះចាញ់ទេនេះមកគ្រាន់តែទាយលេងយើងមិនទាន់កំណត់ទេខ្ញុំដូចជាមិនច្បាស់លាស់ថាខាងណាឈ្នះខាងណាចាញ់ដែរហ្នឹងព្រោះយើងចាំមើលតដល់រៀង late game ថាដាច់សមាជិកអស់ម្នាក់ពីរនាក់ទៀតបាទខ្ញុំអាចទាយចេញឥឡូវខ្ញុំទាយមិនចេញទេនេះចឹងបាទព្រោះខ្ញុំទាយចេះខុសយើងខ្ជិលទាយយ៉ាខាងនេះគប់ potion ហើយគប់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 ហើយខាងនេះគប់ហើយតោះរួចរាល់ទៀត HBD បានរួចរាល់ហើយ HBD រួចរាល់ហើយចុះ HBD សមាជិក4នាក់ឥឡូវឃើញតែ3នាក់ចឹងបានម្នាក់ទៅណាហីហាអូ disconnect មែនបាត់ disconnect អត់ទេ disconnect នៅពេលដែលអត់ទាន់គេហៅថាអត់ទាន់ប្រកួតដាច់ហៅដាច់អីគេដាច់ combat ហ្នឹង ដាច់ combat គឺអត់អីទេតែបញ្ចប់ combat last game គឺអាចនឹងចាញ់ auto នេះយើងមកអាចនឹង kill ចឹងណា kill ខ្លួនឯង ពី auto ហ្នឹងហើយយ៉ាបើថាដាច់ combat ចឹងគឺអាចដក clear បានហើយ disconnect បានឥឡូវគាត់ slow នេះយើងអាចនឹងគាត់ slow ឥឡូវខាង81យ៉ាងម៉េចចាំលេងបានទេយ៉ាដូចចាំលេងបានទេនេះយ៉ាម៉ានប្រយចាំលេងបាន ចុះទៅលើ អាយ៉ាអស់ការអត់ធ្មត់អីអស់ការអត់ធ្មត់អីឡើយនេះអស់ការអត់ធ្មត់អីបាទគណៈពេលដែល team HBD គឺសមាជិកចូលមក4ពេញវិញហើយនេះយើងបាទ4ពេញវិញហើយ4ពេញវិញហើយមក zone កាន់តែតូចហ្គេមកាន់តែក្តៅបាទនេះយើងបាទ zone កាន់តែតូចហ្គេមកាន់តែក្តៅព្រោះពួកគាត់គឺខិតចិត្តចិត្តគ្នាមែនតើហោះទៅក៏មិនបានឆ្ងាយនេះក៏អត់បានឆ្ងាយដែរនេះយើងបាទ លើក៏ពិបាកក្រោមក៏ពិបាក លើក៏បាក់ក្រោមក៏បាក់ មានតែយុទ្ធសាស្ត្ររៀងៗខ្លួនទេពេលនេះ ឥឡូវយុទ្ធសាស្ត្រនេះគឺខាងលើក៏មិនចុះក្រោមខាងក្រោមក៏មិនតន់ឡើងលើយើងចាំមើលទាំងអស់គ្នាខ្ញុំអត់តន់ដឹងថាយ៉ាងម៉េចយ៉ាងណាដែរឥឡូវមានការបៀលទៀតទេបងប្អូនមានការបៀលទៀតទេចុះគេនិយមយក Obsidian មកប្រើ Obsidian មកប្រើ late game ណាបងប្អូនយើងគេនិយមណាឥឡូវ81ស៊ីយ៉ាងចង់ធ្វើអីដែរស៊ីយ៉ាងចិនណាគ្រួសារតកោយ៉ាងគឺគ្រួសារដែលកាន់លំពេងហ្មងនិយាយមែន កាត់ស្ពី ហ្នឹងហើយកាន់ស្ពីហ្មងគ្រួសារតកោយ៉ាងគ្នាយើងណាធ្លាប់លេង ធ្លាប់លេង GX គឺអាចដឹងហ៎អូឡើងមកហើយឡើងមកហើយឡើងមកឡើងមកហើយបាទឡើងមកហើយឡើងមកហើយយ៉ាយ៉ាតកាបាញ់ព្រួយមួយសិនអូយ៉ូអាយយ៉ូតកាដល់មួយភ្លាមភ្លាមតែម្ដងអូចាំខាងណាខាងណីមិញចាំខាងណាអាយ៉ាតកាវាយដាវអូយ៉ាដាវក៏វាយស្ពីក៏វាយដាវក៏ដៃដាវក៏វាយស្ពីក៏វាយមេក៏វាយតែកឡើងមកហើយឡើងមកហើយឡើងមកហើយតែកាប៉ះគ្នានេះយើងបាទ4ស្មើ4ស្មើកន្លែងនេះកលេសយោកលេសមិញស្មានថាជាប់បាត់តែមិញចេះភើចេញតន់ខ្ញុំមានអារម្មណ៍ថា X គាត់កាន់ដាវគួរឲ្យខ្លាចមែនតើនេះយើងបាទគួរដាវគាត់ឈឺនេះយើងដាវគាត់ឈឺមើលគាត់អត់វាយគេណាគាត់យកតែដាវវាយគេនេះយើងបាទដាវហើយស្បែកជាមួយនឹងមេសវាយគេតែម្ដងគាត់អត់ហក់ដំច្រើនទេខ្ញុំមានអារម្មណ៍ថាពណ៌ក្រហមដូច ready ជាងពណ៌ខៀវនេះយើងបាទ HBD មានអារម្មណ៍ថាគាត់ ready ជាងពណ៌81ណាយ៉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 ាកន្លែងនេះមួយស្មើអាយ៉ាកន្លែងនេះមួយស្មើវាយដាវស្បែកជាមួយនឹងមេសមួយស្មើឲ្យចុះផប់មួយទៅលើ V3 កន្លែងនេះផប់មួយទៅលើ V3 ផប់ពីរទៅលើ V3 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 កន្លែងទៅអី V3 V3 អូដកទាន់រ៉ាស៊ីអូឆ្ងាញ់ខ្លាំងមែនទែន Plan Freak បាទបាទគៀភ្លាមភ្លាមទៅលើ V3 បាទ V3 បញ្ហាមែនគ្រាន់តែឃើញ V3 មិញថាបញ្ហាថាដកទាន់ហើយខំសរសើរវិញដាច់តតែបានវិញគេអុកមួយមេសផ្លាប់បាយបាយ the world ភ្លាមភ្លាមតែម្ដងបាទ Freak ដៃរៀងអែមដែរបាទហើយសូមបញ្ជាក់ថាអាយ៉ា HBD សល់សមាជិកតែ3វិញហើយបាទយ៉ាយ៉ា មិញយកមិញខាងគេ4ណាឥឡូវគេយក4ស្មើមកវិញឥឡូវគេដាច់តោះម្នាក់ទៀតសល់តែ3ឯងចំបក្រហមមក HBD អាចមានបញ្ហាអត់ HBD រ៉ា AT1 គេរៀងអែមដែររៀងក្តៅសាច់អី AT1 អូហូដៃទីមួយមួយមិនធម្មតាទេបើសូនចាប់ផ្ដើមដេញមកទៀតទេសូនចាប់ផ្ដើមដេញមកទៀតអីអីចាអូផប់ប្រខាត់អីទៀតអេខែ2 1ស៊ីយ៉ាងដកស៊ីយ៉ាងដកថយស៊ីយ៉ាងដកថយអូខេស៊ីយ៉ាងដកថយតែការអន្តរាគមមកជួយគ្នាវិញកន្លែងនេះ3 1ឡើងវិញ3 1វិញ V1 V1 កន្លែងអញមានបញ្ហា V1 V1 3 1អូហូយអូហូយអូយអូយអូយ 4 1ក៏អត់ អូយយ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 យលឿនណាស់លឿនណាស់អូយអូយអូយ freak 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 កន្លែងនេះអូយផប់2 3ហ្នឹងគ្នាបាទខ្ញុំរាប់លេងតនេះខ្ញុំរាប់លេងតនេះក្រុមឆែបអីទៅក្រៅ0 0ស៊ីឈឺអេកុំទៅក្រៅ0 0ស៊ីឈឺ0ស៊ីឈឺងាប់ក្រៅ0បាត់ហើយងាប់ក្រៅ0បាត់ហើយ0ស៊ីឈឺ0ចុងក្រោយ0ស៊ីឈឺមួយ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 បាទមានការផប់ទៀតអីមានការផប់ទៀតអីអ្នកណាផប់អ្នកណាទេខ្ញុំមើលលេងតនេះបងប្អូនយើងចាំមើលតែខៀលទៅចាំមើលតែខៀលទៅខ្ញុំមើលលេងតនេះដឹងណាគេផប់ណាគេទេខ្ញុំមើលលេងតនេះគ្នាយើងព្រោះហ្គេមវាលឿនពេក អាយ៉ារ៉ាអាយ៉ាជាប់ trap មួយហី Glacier Glacier មេតា Glacier យ៉ាងម៉េចដែរ Glacier អូយ Zack មកហី Zack មកហី Zack ដៃគាត់រៀងឈឺនេះបាទ Zack ដៃគាត់រៀងឈឺអាយ៉ាផប់មួយទៀតហីផប់មួយទៀតហីស៊ីយ៉ាងស៊ីយ៉ាងអឺចូលក្រោមអីអេជាប់កន្លែងហ្នឹងអឺរបស់យកអឺបាទផប់មួយទៀតហីផប់ផប់ផប់មួយទៀតហីអត់ទេអី Zack ដៃគាត់ឈឺខ្លាំងនេះចឹងបាទអូអូដៃឈឺតបមួយតបមួយទៀតអូឈឺឈឺឈឺពីណាគេមិញអូមកច្បាស់មែនច្បាស់មែនកន្លែងមិញច្បាស់ហ่ะ មកពីមេវិញច្បាស់មែនណាអូយដកឲ្យដកឲ្យ exact ដកទៅខាងក្រោមគណៈពេលដែរស៊ីយ៉ាងជាប់នៅខាងលើស៊ីយ៉ាងជាប់អីស៊ីយ៉ាងជាប់កន្លែងនេះគេអុកមេខាងលើអត់ជាបញ្ហាអូខេអូខេអូ frag 2អី frag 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 ដកអូខេល្អវិញល្អវិញល្អវិញចូលមកថា frag ទៅឯងមិញអាយ៉ាកន្លែងនេះផប់មួយទៀតឯងផប់ទៅវិញទៅមកនេះមក team ទាំងពីរគឺផប់ទៅវិញទៅមក team ទាំងពីរថប់ផប់ទៅវិញទៅមកផប់ទៅធំគ្នាទៅវិញទៅមកដូចមិនមានមួយណាចាញ់មួយណាទេហ្នឹងហើយវាយដូចអត់មានណាគេចាញ់មួយណាទេគឺផប់គ្នាទៅវិញទៅមក team ទាំងពីរគឺទឹកដៃស្មើគ្នាល្អមែនទែនទឹកដៃល្អមែនទែននេះយើងបាទអូអូកន្លែងនេះ exact ជាប់វិញហ៎ exact exact ញ៉ាំអីជាប់វិញហ៎ជាប់វិញហ៎ជាប់វិញហ៎អឺហូយអូអូយពីរបាត់ហើយមេតាមេតា Glacier អស់ពីពី totem ភ្លាមភ្លាមទៅលើដៃរបស់ V1 គឺអែមែនទែនអូយ zone គេកាន់តែទូចហ៎បងប្អូន zone កាន់តែតូចតបុកពេញពីងក៏ច្រើនប្លុកក៏ច្រើនយើងចាំមើលតែខៀលនេះយើងមកខ្ញុំមើលលេងតទេព្រោះការផប់ទៅទៅគ្នាទៅវិញទៅមកច្រើនពេកបើចាំមើលបងប្អូនណាទាយត្រូវជាលើកទី2បាទជួយប្រាប់ខ្ញុំផងបាទលើកមានអារម្មណ៍ថាក្តៅកគុកខ្លាំងមែនទែនអីយ៉ា zone បៃតង zone បៃតង zone រិចវិញ បើក បាទ zone បើកវិញហីអញ្ចឹង zone នេះវា random នេះយើងបាទគឺ zone នេះ random បាទម្ដងបើកម្ដងបិទអញ្ចឹងណាវា random អាយ៉ាផប់មួយទៀត V1 V1 ពីរទៅធ្វើម៉េចវិញទៅធ្វើអត់មានទៅធ្វើទេ Meta Glacier អូហូយដៃអែមែនទែនបាទចាក់ចេញពីការប្រកួតបាត់ទៅហើយទៅលើ V1 របស់យើងបាទឥឡូវនៅឡើយតែ V2 ជាមួយនឹង Exact ទេបាទសមាជិក4 4នេះគឺរក្សាសមាជិកបានល្អមែនទែន។ ងាប់ដបងមួយហ្នឹងក៏មិនមែនគេឃ្លាតណាមួយដបងហ្នឹងអត់ដឹងមូលហេតុទៀតមួយដបងហ្នឹងកុំអី5 5ពេញទៀតមើលទៅបាទឥឡូវនេះសល់តែ2ទេ exact ឯនេះបញ្ហា exact ចង់រត់ទៅណា exact អស់ប្លោះរត់អីកន្លែងនេះជាប់កន្លែងនេះអើយយ៉ាក់ចេញក្រៅ0 0ស៊ីឈឺ0អូអូ0ស៊ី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 អូចូលវិញអូអូងាប់ក្រៅ0នេះអូងាប់ក្រៅ0នេះអូងាប់ក្រៅ0នេះអូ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 ចូលចូល0បានចូល0បាន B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  អាយ៉ាមកជាប់កន្លែងនេះអូទៅហើយអូអីស្រេចទៅទៅបាត់ហើយមេតាក្លេសអូហូយបាទមេតាក្លេសភ្លាមភ្លាមយកបាន2ខៀលភ្លាមភ្លាមតែម្ដងកន្លែងនេះអាយ៉ាកដុំឆេបអេទៅដល់ក្រៅសុតអេឆ្ងាយមែនអូ zone C ដាច់បាត់ទៅហើយអូ zone C អូ zone C ជីជីបាត់ហើយងាប់ក្រៅ zone នេះយើងបានងាប់ក្រៅ zone ជីជីបាត់ហើយ tournament end នៅនាទីទី31និង3នាទីបាទអបអរសាទរទៅកាន់ team 81 OK បាទអបអរសាទរទៅកាន់81បាទល្អមែនតើជុំ81គុំម៉ែ4អ្នកវាយអស់ណា4អ្នកវាយ5ហ្នឹងវិញណាទៅហៅមែន81ណាបាទចូលរួមអបអរសាទរទៅកាន់81ហើយចំណែកឯបាទចូលរួមសោកស្ដាយទៅកាន់ XBD បាទចូលរួមសោកស្ដាយមែនតើទៅកាន់ XBD បាទ XBD ចាក់ចេញពីការប្រកួតបាត់ហើយអញ្ចឹងតង់បន្ទាប់ទៀតគឺ81ប៉ះជាមួយ Infinix បាទអ្នកឈ្នះប៉ះនឹងអ្នកឈ្នះដូចគ្នាយ៉ាហើយមកតង់ទី2កាន់តែល្អមើលទៀតចាំមើលទាំងអស់គ្នាហ្នឹងហើយបាទអញ្ចឹងឥឡូវយើងមកមើល kill ទាំងអស់គ្នាបាទមិញហ្នឹងគឺ81មានសមាជិក5នាក់ដែលក្នុងហ្នឹងគឺ Plan Freak ទទួលបានរហូតទៅដល់1 kill តង់ទីទទួលបាន0 kill គាត់ចាក់ចេញពីការប្រកួតមុនគេខ្ញុំមិនដឹងកាត់អីទេគ្នាយើងខ្ញុំមិនដឹងទេហើយចំណែកឯទី3របស់យើងគឺស៊ីយ៉ាង1 kill ដូចគ្នា Indomie 0 kill ចំណែកឯ Meta Glazer ទទួលបានរហូតដល់2 kill វ៉ាវបានតែ4 kill ទេបានតែ4 kill ទេហើយបាត់1 kill ទៀតណា1 kill ទៀត0 C អឺ kill ទៀត0 C អីទៅផែខ្ញុំទៅបាត់1 kill ទៀតទៅណា0 C នេះ0 C ត្រូវហើយគាត់ទទួលបាន4 kill អត់មានណាគេបាន5 kill តែមួយទៀតមិន0 C ហ្នឹងហើយតែប៉ែមែនទេចុះបាត់1 kill ទៀតទៅណាបាទអញ្ចឹងអបអរសាទរទៅកាន់ Beta Glazer ទទួលបានរហូតដល់2 kill បាទ most valuable player បាទ MVP player ហ្នឹងឯងនេះយើងបាទបាទយ៉ាដូចគ្នាយើងបានដឹងអញ្ចឹងនៅសប្តាហ៍ទី1គឺបាទ81បានឈ្នះហើយនឹង Infinix បានឈ្នះអញ្ចឹងគូបន្ទាប់គឺកាន់តែក្តៅសាច់ទៀតនេះយើងបាទអ្នកឈ្នះប៉ះអ្នកឈ្នះនេះ Infinix ប៉ះជាមួយនឹង81អញ្ចឹងចាំមើលទាំងអស់គ្នាថាអ្នកណាមានតែម្នាក់ទេដែលអាចឡើងមកកាន់វគ្គ semi final បានអញ្ចឹងចាំមើលទាំងអស់គ្នាថាមួយណាដែលអាចឡើងមកកាន់ semi final បានសូមរងចាំតាមដានទស្សនានៅយប់នេះទាំងអស់គ្នាដែលត្រូវនៅថ្ងៃទី7ខែ6ឆ្នាំ2026គឺថ្ងៃអាទិត្យនេះឯងដែលវេលាម៉ោង7យប់ការប្រកួតនឹងចាប់ផ្ដើមអញ្ចឹងកុំភ្លេចចូលរួមទស្សនាបានច្រើនកកទាំងអស់គ្នាហើយមួយទៀតកាន់តែមកអាចភ្លេចបាននោះគឺ join ក្រុម Telegram និង join Discord របស់ពួកយើងអញ្ចឹងពួកយើងនឹងជួបគ្នានៅក្នុងការប្រកួតទាំងអស់គ្នា។